រិកិរិយាអ្នកបាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់នៅញញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអូនចាណាលើកដៃមានកិច្ចអីអនុវត្តឃើញតន់ report អនុវត្តអូអរគុណបាទអឺខ្ញុំឲ្យ co-host ទៅបងហុងអូឥឡូវមានកិច្ចអីពេលខ្ញុំបរៀនអត់ដឹងអីជួយចាត់ចែងបានចាលោកគ្រូអរគុណលោកគ្រូបាទហ្នឹងហើយមុនហ្នឹងក៏ខ្ញុំនៅចិត្តហ្នឹងដែរឬអ៊ំបាសិកានៅញូហ្សេឡង់មានទុក្ខព្រោះបាត់បង់មនុស្សជាទីស្រឡាញ់បាទខ្ញុំសូមក៏ចូលរួមមរណៈទុក្ខពីចម្ងាយផងហ្នឹងហើយអញ្ចឹងជីវិតនេះគឺយើងទាំងអស់គ្នាសិតតែរស់នៅក្នុងការពិតទាំងអស់ចង់គិតមិនចង់គិតគឺសិតតែពិតតែការពិតហ្នឹងវាមិននៅក្នុងអំណាចដែលសត្វលើកយើងចង់បាននោះទេហើយចង់បញ្ចប់ទៅហ្នឹងសត្វលោកយើងក៏មិនមានបានអ្វីពីលោកនេះដែរដោយសន្មត់មានអ្នកមានអ្នកក្រមានល្អអាក្រក់អីហ្នឹងក៏នៅក្នុងការសន្មត់ទាំងអស់បើវិថីចិត្តយើងម្នាក់ម្នាក់មិនកើតឡើងទេពិភពលោកនេះក៏អត់មានដែររាល់ថ្ងៃអ្វីដែលមានពិតប្រាកដហ្នឹងមិនមែនពិភពលោកពិតខាងក្រៅទេអ្វីដែលយើងទទួលដឹងថាមានហ្នឹងគឺមកពីមានវិថីចិត្តកើតឡើងទេយើងមិនតន់ស្លាប់ប៉ុន្តែយើងអឺយកការដេកលក់សុបយកមកជាឧទាហរណ៍នៅពេលដែលវិថីចិត្តហ្នឹងវាសម្រាកហើយពិភពលោកនេះមានរឿងអ្វីក៏អត់ដឹងដែរដូច្នេះដែលហៅថាមានក្នុងโลกនេះគឺមានវិថីចិត្តហ្នឹងឯងចឹងបាននៅក្នុងគាថានៃព្រះធម្មបទដំបូងហ្នឹងព្រះអង្គត្រាស់សម្ដែងអំពីចិត្តជាធម្មជាតិជាធម្មមโนពពាំងកមាធម្មាហ្នឹងហើយមโนសេដ្ឋាមโนមយាមនៈសាជេបតុដ្ឋេនៈនោះហើយវាជាការពិតមិនអាចប្រកែកបានហ្នឹងហើយយើងកើតម្ដុំខ្មែរគ្នាយើងអញ្ចឹងទៅដូចជាគិតថាញ៉ៃញ៉ៃណាម្ដុំខ្មែរហ្នឹងនៅអាហ្វ្រិកអីគេមិនបានមកញ៉ៃញ៉ៃជាមួយយើងតែគេញ៉ៃញ៉ៃមួយគ្នាគេហ្នឹងឯងអ្មេចបានមកញ៉ៃញ៉ៃជាមួយយើងថាមកពីអត់ស្គាល់គ្នាអត់បានញ៉ៃញ៉ៃជាមួយគ្នាទេប៉ុន្តែធាតុពិតសង្គមពុទ្ធជនគឺសង្គមញ៉ៃញ៉ៃអត់មានសង្គមអត់រញ៉េរញ៉ៃទេហើយរញ៉េរញ៉ៃពិតប្រាកដនោះក៏មិនមែននរណាដែរគឺកិលេសក្នុងចិត្តនឹងតែមកព្រះអរិយទាំងឡាយ
ដែលលោកបានពាល់ត្រូវនៅពធហ្នឹងហើយលោកមិនមែននៅក្នុងសង្គមឯណាក្រៅពីពិភពលោកនេះណានៅតែក្នុងពិភពមនុស្សហ្នឹងដែលមនុស្សនៅមានមនុស្សល្អមនុស្សអាក្រក់ធម្មតារហូតដល់អ្នកខ្លះធ្វើអាក្រក់ចំពោះពុទ្ធហ្នឹងដល់អនន្តរិយកម្មទៀតនោះមិនល្មាក់ល្មមទេយើងអីដូចជាមិនតាន់ហ៊ានប្រមាថទៅវ័យកំតិចពុទ្ធរូបអីដោយខឹងច្រឡោតអីទេតែទេវទត្តហ៊ានទាំងសម្លាប់ពុទ្ធផ្ទាល់ហ្មងឃើញទេប៉ុន្តែនៅក្នុងបតីរបស់ព្រះអង្គអត់រញ៉េរញ៉ៃទេឃើញទេបតីរបស់ពុទ្ធអត់មានរញ៉េរញ៉ៃទេរញ៉េរញ៉ៃគឺសត្វលោកមានកិលេសហ្នឹងឯងចឹងមានសន្តិភាពមួយដែលមិនរើសអើងពូជសាសន៍មិនរើសអើងវណ្ណៈមិនរើសអើងពណ៌សម្បុរមិនរើសអើងក្រមានគឺសន្តិបត្តិហ្នឹងហើយសេចក្តីស្ងប់យ៉ាងពិសេសពលគឺព្រះនិព្វានហ្នឹងគឺនៅរងចាំសត្វលោកទាំងអស់មកពីកន្លែងណាក៏បានហ្នឹងហើយមានសិទ្ធិយកបានហ្នឹងហើយចឹងពិភពលោកហ្នឹងគឺរញ៉េរញ៉ៃចឹងឯងប៉ុន្តែអឺកាលណាបើបានដើរតាមព្រះយុគលបាតរបស់ព្រះបរមគ្រូនឹងពលនៅសន្តិភាពផ្លូវចិត្តយ៉ាងពិតប្រាកដខាងក្នុងបាទហ្នឹងហើយឥឡូវនេះយើងសិក្សានៅពុទ្ធវចនៈហ្នឹងហើយកុសលក៏កើតចម្រើនរឿយនៅស្របគ្នាដែលយើងសិក្សាដោយសេចក្តីគោរពសិក្ខាគិរវៈគឺដោយការគោរពនៅក្នុងការសិក្សានៅព្រះពុទ្ធវចនៈជួនកាលយើងគិតថារៀនតធម៌អត់ទៅធ្វើបុណ្យអីប៉ុន្តែខណៈដែលជ្រះថ្លាស្ដាប់ពាក្យព្រះអង្គហ្នឹងហើយគឺជាមហាកុសលជាបុណ្យដែលកើតរឿយពីព្រោះ1 ម៉ោង 2 ម៉ោងដែលយើងរៀនហ្នឹងអ្វីត្បិតថាចិត្តមិនតាំងនៅក្នុងកុសលជាប់ជានិច្ចក៏ដោយប៉ុន្តែក៏មិនបានទៅគិតរឿងផ្ដេសផ្ដាស់ច្រើនដែរអញ្ចឹងហើយបានជាកុសលថ្នាក់រៀនហៅថាធម្មទេសនាឬក៏ធម្មសវនៈហ្នឹងចាត់ជាភាវនាហៅថាភាវនាមយៈបុណ្យហ្នឹងហើយហើយម្យ៉ាងទៀតពាក្យបរិយ័តដែលយើងប្រើក្នុងសង្គមរាល់ថ្ងៃហាក់បីដូចជាត្រូវបានពុទ្ធបរិស័ទខ្លួនឯងហ្នឹងមិនឲ្យតម្លៃអូរៀនតែបរិយ័តហើយម្យ៉ាងទៀតជាតែចង់ថារៀនកាលចប់ចង់ចប់បានអានរូទៅឥឡូវទៅចប់ឥឡូវប៉ុន្តែពាក្យថាចប់នៅក្នុងសាសនានេះតលអស់កិលេសបានហៅថាចប់អញ្ចឹងបើសួរថារៀនកាលចប់ចង់ចប់មែនសួរអស់កិលេសនៅបើនៅមានកិលេសទេគឺត្រូវតែរៀនត្រូវតែសិក្សាត្រូវតែមានស្មារតីជានិច្ចកាលចឹងបាននៅក្នុងត្រៃសិក្ខាហ្នឹងគឺសីលសិក្ខាចិត្តសិក្ខានិងបញ្ញាសិក្ខាហ្នឹងគឺត្រូវតែសិក្សាជានិច្ចការងារខាងក្រៅយើងមានពេលចូលនិវត្តន៍ព្រោះកម្លាំងកាយមានកំណត់ប៉ុន្តែសម្រាប់ផ្លូវចិត្តរបស់យើងនេះมันអាចឲ្យមានពេលរីថាយពីការចម្រើនសតិស្មារតីទេណាដូចជាលោកអ៊ំនៅញូហ្សេឡង់មិញហ្នឹងគឺគាត់ចូលមកប្រាប់មិញហ្នឹងឃើញទេសេចក្តីទុក្ខដោយការព្រាត់ប្រាសហ្នឹងវាកើតគ្រប់ពេល
ពេលណាមួយអញ្ចឹងការដែលចាំបាច់ត្រូវការពធហ្នឹងក៏ត្រូវការជានិច្ចដូចគ្នាដែរដូចគ្នានឹងផ្លូវកាយយើងត្រូវការអាហាររហូតដល់អស់ជីវិតរីឯផ្លូវចិត្តក៏ត្រូវការធម្មអាហារហ្នឹងហើយរហូតដល់អស់ជីវិតដូចគ្នាចឹងថ្ងៃនេះយើងសិក្សាបន្តទៅទៀតនៅក្នុងអឺបរិច្ឆេទទី5យើងកំពុងតែសិក្សាពីបេតិវិសយភូមិហ្នឹងហើយបេតិវិសយភូមិហ្នឹងគឺភូមិរបស់ពពួកប្រែតហើយសប្តាហ៍មុនយើងបានសិក្សាកំណើតប្រែត21នៅក្នុងលក្ខណៈសង្យុត្តដែលព្រះអានន្ទព្រះលក្ខណថេរហើយនឹងព្រះមហាមោគលានលោកចុះពីភ្នំកិច្ចកោដ្ឋមកព្រះមោគលានលោកបានឃើញក៏សម្ដែងការញញឹមឲ្យប្រកាសឡើងព្រះលក្ខណថេរក៏សួរថាហេតុដូចម្ដេចបច្ច័យដូចម្ដេចបានជាលោកម្ចាស់ញញឹមព្រះមោគលានក៏បានតបទៅថាកុំតន់អាលសួរឥឡូវនេះអីយើងទៅបិណ្ឌបាតសិនចាំក្រោយផតកិច្ចអឺហើយយើងកលចូលទៅកលព្រះមានព្រះភិក្ខចាំសួរខ្ញុំកណាខាងមុខព្រះមានព្រះភិក្ខចោះហ្នឹងហើយអញ្ចឹងពេលវេលាដល់សមគួរនៅខាងមុខព្រះភិក្ខព្រះអង្គហ្នឹងឬលក្ខណៈថេរក៏សាកសួររឿងហ្នឹងហើយព្រះមោគលានលោកក៏បានរៀបរាប់ថាលោកបានឃើញពពួកសត្វច្រើនហ្នឹងហើយនៅចិត្តភ្នំកិច្ចកោដ្ឋហ្នឹងខ្លះអណ្ដែតលើអាកាសហ្នឹងមានពួកអាមាត្យពួកក្អែករអាតដេញឆាបដេញចឹកចោះភើយចិញ្ចែងហ្នឹងហើយអញ្ចឹងទៅបានព្រះមានពភាព្រះអង្គត្រាស់ថាពួកសត្វទាំងអស់ហ្នឹងតថាគតបានឃើញតាំងពីទៅតែត្រាស់ដឹងម្លេះច្រើនប៉ុន្តែតថាគតមិនតន់សម្ដែងព្រោះមិនតន់មានអរិយសាវកអ្នកមានចក្ខុអាចមើលឃើញដោយព្រះអង្គចឹងការដែលព្រះអង្គសម្ដែងរឿងពិតប៉ុន្តែសត្វលោកប្រមាទមិនជឿអាចមានទោសច្រើនចឹងទៅបានព្រះអង្គមិនសម្ដែងទេលុះឥឡូវក្នុងការនោះគឺព្រះមោគលានជាបន្ទាល់របស់ព្រះអង្គព្រោះមោគលានបានឃើញដែរឬទៅបានព្រះអង្គសម្ដែងពីបុព្វកម្មរបស់ពួកប្រែតទាំងអស់ហ្នឹងហើយបានអឺយើងអានតាមបៃដកសប្តាហ៍មុនហ្នឹងបានមកដល់ពួកប្រែតទី10ចប់ហើយឥឡូវចូលទៅទី11បាទទី11ឈ្មោះថាគូថកោបនិមុខបេតៈកន្លែងនេះយើងអាចនិយាយឲ្យស្រួលថាគូថកោបនិមុខប្រែតចឹងក៏បានឬក៏បេតៈពាក្យបាលីដើមចឹងក៏បានប្រែតដែលជំមុជក្បាលចុះទៅក្នុងរណ្ដៅលមួកហ្នឹងហើយបុព្វកម្មរបស់ប្រែតហ្នឹងធ្លាប់ជាអ្នកប្រព្រឹត្តនៅបរតេរកកម្មនៅក្នុងក្រុងរាជក្រឹសកាលពីមុនហ្នឹងជាមនុស្សមនុស្សប្រុសប៉ុន្តែប្រព្រឹត្តនៅបរតេរកកម្មទេរៈហ្នឹងប្រែថាប្រពន្ធហើយបរៈហ្នឹងអ្នកដតី
ហើយបរតិរកកម្មមានន័យថាប្រព្រឹត្តខលខូចជាមួយប្រពន្ធអ្នកដទៃអញ្ចឹងណាហ្នឹងហើយអញ្ចឹងកាលណាយើងឃើញពាក្យថាបរតិរកកម្មហ្នឹងគឺថាមនុស្សដែលប្រព្រឹត្តខូចខលជាមួយប្រពន្ធគេណាអញ្ចឹងការប្រព្រឹត្តហ្នឹងវាសុខវាសប្បាយហើយខ្លះដែរប៉ុន្តែអឺទុកទោសហ្នឹងឲ្យធ្លាក់ទៅក្នុងនរកឡើងពីនរកមកក៏កើតជាគូថកោបនិមុខៈហ្នឹងហើយប្រែតដែលជំមុជចុះទៅក្នុងរណ្ដៅលមួកណាដៅលមួកហ្នឹងតួលមួកហ្នឹងក៏ជាលមួកដែលកើតពីកម្មដែរស្អុយខ្លាំងក៏ក្រិចខ្លាំងជាងលមួកមែនតែន ហើយទី12គូថៈណាគូថៈខាតកៈប្រែតហ្នឹងហើយនៅក្នុងបៃដកប្រើពាក្យគូថៈកោបៈដូចគ្នាប៉ុន្តែយើងយកពាក្យដាក់ថាគូថៈខាតកៈនេះដោយសារប្រែតហ្នឹងស៊ីលមួកហ្នឹងហើយតែងមុជចុះទៅក្នុងដៅលមួកហើយចាប់យកលមួកដោយដៃទាំងសងខាងស៊ីហ្នឹងហើយបបកម្មរបស់ប្រែតនោះធ្លាប់កើតជាព្រាហ្មណ៍នៅក្រុងរាជក្រឹស្នក្នុងសម័យព្រះសម្មាសម្ពុទ្ធពនាមកស្សបៈបាននិមន្តភិក្ខុសង្ឃដោយផត្តាហាររួចក៏ដាក់លាមកពេញក្នុងស្នូករួចប្រើគេឲ្យប្រាប់ផត្តកាលហើយពោលដូច្នេះថាសូមលោកម្ចាស់ទាំងឡាយនិមន្តឆាន់ដរាបដល់ឆ្អែតផងសូមនិមន្តយកទៅផងហ្នឹងហើយអញ្ចឹងគាត់កាន់លទ្ធិដតីនៅក្នុងព្រាហ្មណ៍ណាតាមពិតទៅគាត់មិនជ្រះថ្លាជាមួយព្រះសង្ឃទេប៉ុន្តែគាត់ធ្វើល្បិចធ្វើបាបព្រះសង្ឃណាធ្វើដូចជាជ្រះថ្លាទៅនិមន្តលោកទៅឆាន់អញ្ចឹងទៅហើយគាត់អឺដាក់ម្ហូបអាហារក្នុងស្នូកក្នុងភេជ្ជៈប៉ុន្តែតាមពិតគាត់មិនបានដាក់ភោជនទេគាត់ដាក់លាមកក្នុងនោះគាត់គ្របឲ្យចិត្តហើយមុនលោកទៅឆាន់ហ្នឹងហើយដល់ពេលវេលាហ្នឹងលោកទៅគង់អីចឹងទៅក៏បើកអាគម្របនឹងចេញមកហើយក៏ពោលពាក្យអញ្ចឹងមុនឆាន់ឆាន់តាមសបាយឆាន់ឲ្យយកទៅផងដល់លោកស្អុយលោកកិច្ចចេញពីកន្លែងហ្នឹងក៏នាំគ្នាផ្ទះដៃសើចសបាយហ្នឹងហើយរបៀបអង់គ្លេសហៅ bully ហ្នឹងធ្វើបាបលោកចឹងបានកម្មនេះយុត្តិធម៌ណាជួនកាលយើងទៅទាយុត្តិធម៌ពីមនុស្សទាមិនបានព្រោះមនុស្សវាមានកិលេសដែរណាមនុស្សខ្លះជួនកាលដែលធ្វើដល់ទៅតុលាការក៏ដោយប៉ុន្តែក្នុងចិត្តហ្នឹងវាពោពេញដោយកិលេសឯលោតែច្បាប់សង្គមហ្នឹងមិនរឹងមាំទៀតអាហ្នឹងវាទៅផ្អៀងទៅតាមអាកិលេសហ្នឹងប៉ុន្តែតុលាការកម្មនេះគឺច្បាស់លាស់ហើយព្រាហ្មណ៍ហ្នឹងកាលនោះធ្វើបាបប្រសងហ្នឹងគិតថាខ្លួនឯងជាអ្នកសបាយជាអ្នកអស្ចារ្យអាចធ្វើបាបគេបានប៉ុន្តែសេចក្តីអាក្រក់ដែលផ្ដល់ទៅឲ្យគេសេចក្តីទុក្ខដែលផ្ដល់ទៅឲ្យគេហ្នឹងវាអត់ទៅណាទេវានឹងត្រឡប់មករកវិញហើយខ្លាំងជាងពេលធ្វើនឹងគុណជាលានជាកោតដងដោយព្រាហ្មណ៍នឹងអញ្ចឹងមិនមែនភ្លាមមកកើតជាប្រែតនឹងតែម្ដងទេគឺធ្លាក់នរកអស់មកចន្លោះពពុទ្ធហើយណាទៅនរកនឹងតាំងពីសម័យព្រះសម្មាសម្ពុទ្ធកស្សបៈមកម្លេះហ្នឹងហើយអស់មកចន្លោះពពុទ្ធយើងមើលមិនអសង្ខ័យឆ្នាំមិនដឹងប្រមាណដង
ច្រើនអសង្ខ័យឆ្នាំណាហើយសេះសល់ផលកម្មមកបានមកកើតជាគូថខាតកៈប្រែតហ្នឹងហើយអញ្ចឹងបានព្រះបរមគ្រូព្រះអង្គតែងសម្ដែងថាអ្នកទាំងឡាយកុំមើលងាយបាបមានប្រមាណតិចនឹងមិនឲ្យផលកុំមើលងាយអញ្ចឹងណាហ្នឹងហើយដូចសូម្បីតែក្អមដែលគេដាក់ក្នុងទីវាលក៏គង់តែពេញបានដោយដំណក់ទឹកភ្លៀងយ៉ាងណាមិញបាបដែលសន្សំរឿយក៏ដូចគ្នាកុំមើលងាយសោះបុណ្យក៏អញ្ចឹងបើបុណ្យវិញក៏អញ្ចឹងដែរព្រះអង្គថាសុខសទាតាមេធាវីសុខាំងសោអតិកេចតិអ្នកមានបញ្ញាឲ្យសេចក្តីសុខដល់អ្នកដទៃហើយវាល្មែងផលិតនៅពូជសេចក្តីសុខហ្នឹងមកខ្លួនវិញណាដូចគ្នាហ្នឹងអញ្ចឹងអ្នកប្រាជ្ញទាំងឡាយដែលស្រឡាញ់សេចក្តីសុខមិនឲ្យទុកអ្នកដទៃទេបើស្រឡាញ់សេចក្តីសុខឲ្យសុខគេអញ្ចឹងណាហ្នឹងហើយអ្នកចង់បានសុខទេថាបើចង់បានសុខកុំឲ្យទុកគេតែឲ្យទុកគេអានឹងវៀតណាមពូជទុកអ្នកដូចព្រាមហ្នឹងអញ្ចឹងគាត់ចង់សុបាយគាត់ចង់ឈ្នះអឺញាស់លោកលេងអញ្ចឹងទៅប៊ូលីលោកអញ្ចឹងទៅគិតតែខ្លួនឯងហ្នឹងវាអស្ចារ្យទៅលេងសើចសុបាយសបាយលើគំនរទុកលំបាករបស់អ្នកដទៃហ្នឹងអាហ្នឹងឈ្មោះថាឲ្យទុកលំបាកទៅគេឈ្មោះថាដាំពូជនៃសេចក្តីទុកបាទហើយអឺមទី13នេះហៅថានិច្ចវិទ្ថីបេតៈពាក្យនេះវាមកពីនិនិងឆវិនិងអិដ្ឋីហ្នឹងហើយអញ្ចឹងជើងឆនេះគេតម្រួតចមួយមកវានៅឆមកជាជើងផ្សំចូលគ្នាទៅជានិច្ចៈនិច្ចៈនិច្ឆវិហើយនឹងអិដ្ឋីអិដ្ឋីអញ្ចឹងគេលុបស្រែកមួយចេញមកភ្ជាប់គ្នាទៅជានិច្ឆវិទ្ថីស្ត្រីដែលមិនមានស្បែកឬក៏ត្រូវបាននាំស្បែកចេញអញ្ចឹងប្រែតស្រីដែលមានរាងកាយរងាលឥតស្បែកហ្នឹងហើយប្រែតស្រីហ្នឹងតែងតែដើរទៅក្នុងអាកាសពួកថ្មាតក្អែករអាតដេញចាតាមឆាបចោមចឹកចោះភើចិញ្ចែងនៅប្រែតស្រីនោះប្រែតនោះក៏ចេះតែស្រែកធ្ងោហ្នឹងហើយបុព្វកម្មរបស់ប្រែតស្រីនេះធ្លាប់ជាស្រីប្រព្រឹត្តកន្លងចិត្តប្តីនៅក្នុងក្រុងរាជក្រឹស្នអញ្ចឹងវាមិនជាលើសគ្នាអីបងប្អូនចារណាមើលអឺទី11នេះប្រុសដែលប្រព្រឹត្តបរតិរកកម្មណាទៅប្រព្រឹត្តជាមួយប្រពន្ធអ្នកដទៃអញ្ចឹងប្រុសកុំថាប្រុសហ្នឹងចេះតែមានសិទ្ធអញ្ចឹងយើងសង្គមខ្មែរយើងចេះគិតថាបើប្រុសទៅប្រព្រឹត្តអញ្ចឹងមិនសូវអីយូរស្រីគ្នាម្ដងហ្នឹងតាំងបរហោះ Facebook ថ្ងៃមុនឃើញហ្នឹងហើយអកុសលវាមិនអីលើសគ្នាបាទប្រុសទៅប្រព្រឹត្តជាមួយប្រពន្ធគេហ្នឹងក៏ធ្លាក់នរកដូចតែគ្នាហ្នឹងហើយស្រីហ្នឹងប្រព្រឹត្តរំលងចិត្តប្តីហ្នឹងក៏រងទុក្ខដូចតែគ្នាឃើញទេមិននៅអាស៊ីយើងនៅប្រកាន់ស្ត្រីជាងមិននៅបរទេសនេះនៅអាមេរិកនៅអូស្ត្រាលីអីនេះគេចាត់ទុកថារឿងហ្នឹងស្មើគ្នាបើខូចក៏ខូចស្មើគ្នាហើយមែនសួរថាជួនកាលពេលខូចរឿងហ្នឹងវាមានប្រុសណាខូចតែម្នាក់ឯងស្រីណាខូចតែម្នាក់ឯងវាទៅទាំងអស់គ្នានោះប៉ុន្តែយើងប្រកាន់ច្រើននៅ
អាស៊ីភាគច្រើនប្រុសដើរទៅប្រទេសទៅផ្ដាស់ហ្នឹងដូចជាមិនសូវទេហ្នឹងហើយយូរមានស្ត្រីមួយហ្នឹងផ្អើល Facebook ខ្ញុំនិយាយនេះមិនមែនគ្រប់គ្រងឲ្យស្រីខូចទេប៉ុន្តែចង់និយាយថាប្រុសខូចក៏អកុសលដូចតែគ្នាទេហ្នឹងហើយ ហើយទី14មង្គលនីបេតៈប្រែតស្រីមានរាងកាយអាក្រាតគួរឲ្យខ្ពើមឆ្អើមណាមានក្លិនស្អុយប្រែតស្រីនេះតែងអណ្ដែតទៅក្នុងអាកាសពួកថ្មាតក្អែករអាតដេញតាមឆាបចោមចឹកចោះភើចិញ្ចែងនៅប្រែតស្រីនោះប្រែតស្រីនោះក៏ចេះតែស្រែកធ្ងរបុព្វកម្មរបស់ប្រែតស្រីនេះធ្លាប់ជាស្រីមេមត់ ស្រីមេមត់ហ្នឹងគឺស្រីអាក្រក់ជាទាស័យយៈក្នុងអានេះខ្ញុំដកពីអត្ថកថាបន្តិចឥលើនេះខ្ញុំដកពី3ដកហើយក្នុងវងកញ្ចក់ខ្ញុំដកពីអត្ថកថាលោកថាជាទាស័យយៈកុហកមនុស្សឲ្យធ្វើពលកម្មផ្សេងមានការថ្វាយគ្រឿងក្រអូបនិងផ្កាជាដើមដល់ខ្លួនហើយដែលយើងនិយមហៅថាព្រៃបិសាចកន្ទោងខៀវឬក៏ខ្មោចអារក្សអីហ្នឹងណាដែលធ្វើបាបគេពយល់សពគេថាទល់តែថ្វាយនេះថ្វាយនោះឲ្យគេបានសេរីសួស្តីបើមិនថ្វាយនេះឲ្យទេគេនឹងធ្វើឲ្យឈឺគេនឹងធ្វើឲ្យស្លាប់អីចេះចោះទៅណាពួកហ្នឹងសត្វហ្នឹងហៅថាស្រីមេមត់យើងហៅស្រីបិសាចអីជាដើមហ្នឹងណាហ្នឹងហើយអំពើដែលពួកសត្វមេមត់ហ្នឹងទាស័យយកណីធ្វើហ្នឹងគឺជាបាបព្រោះធ្វើឲ្យគេភ័យធ្វើឲ្យគេខ្លាចហើយក៏គេយកគ្រឿងសក្ការៈទៅបូជាខ្លួនឯងដូចអាទិទេពអញ្ចឹងហ្នឹងហើយអញ្ចឹងបានខ្ញុំអាណិតណាយាយម៉ៅយាយអីហ្នឹងណាឲ្យទៅលឺថាយាយណាប៉កែហ្នឹងខ្ញុំអាណិតហ្មងព្រោះធ្វើឲ្យគាត់បាបច្រើនយើងមើលទៅថាដូចអស្ចារ្យដែរណាមិនគោរពទៅកាច់គេទៅណាគេមិននិយាយខុសមាត់អីតិចកាច់គេទៅសិតតែបាបអញ្ចឹងកន្លែងនេះច្បាស់ហើយថាស្រីយកណីហ្នឹងណាកំណើតពពួកយៈដូចតែប្រែតដែរហ្នឹងបំរើស្ដេចវេស្សវណ្ណហ្នឹងវាហត់ខ្លាំងពេលបានធូរថយពីការបំរើទៅក៏មកត្រួតមនុស្សម្ដងមកកុហកមនុស្សថានឹងធ្វើឲ្យស្លាប់នឹងធ្វើឲ្យវិនាសអញ្ចេះអញ្ចោះបើមិនធ្វើពលកម្មអីផ្សេងហើយមនុស្សដោយមិនយល់ថានាងហ្នឹងជានាងអាក្រក់ដែលខ្វះបុណ្យក៏លើកបន្ទប់ទៅថ្វាយភ្លេងថ្វាយអរិយថ្វាយអីចឹងទៅដោយបញ្ជូននាងហ្នឹងទៅនរកចឹងឃើញទេចឹងហើយបានជាក្នុងការដែលនឹករលឹកទៅដល់ពួកមនុស្សទាំងឡាយហ្នឹងអត់មានអីល្អជាងឧទ្ទិសបុណ្យកុសលឲ្យទេអាថ្វាយចេកថ្វាយស្ករថ្វាយផ្កាថ្វាយអីបន់ស្រន់លើកឲ្យទៅជាវត្ថុស័ក្តិសិទ្ធិហ្នឹងដោយបញ្ជូនពួកហ្នឹងទៅនរកចឹងហើយយើងហ្នឹងក៏ដល់នៅមិច្ឆាទិដ្ឋិដ៏ច្រើនដែរពីព្រោះអីពីព្រោះធ្វើឲ្យពួកហ្នឹងវាវង្វេងវាច្រឡំថាខ្លួនវាអស្ចារ្យវាមិនដឹងថាខ្លួនវាកំសត់បុណ្យណាឃើញទេតាមពិតខ្លួនវាកំសត់បុណ្យទេពួកស្រីមេមត់ហ្នឹងពួកយកណីពួកបិសាចពួកអីហ្នឹងខ្លួនវាកំសត់បុណ្យណាអញ្ចឹងវាអត់មានអីសម្រាប់សើបសោយខ្លួនឯងបានវាមក20មនុស្សហ្នឹងតែមនុស្សយើងហ្នឹងវាខ្វះការគិតខ្វះការពិចារណាភ័យតាមការដែលវាកំឡាចចឹងទៅក៏ទៅថ្វាយភ្លេងថ្វាយចេកថ្វាយស្ករថ្វាយគ្រឿងសំណែនអីផ្សេងទៅធ្វើឲ្យពួកហ្នឹងវាច្រឡំវាបានចិត្តហ្នឹងវាធ្វើតែអញ្ចឹងណាមិនគោរពវាកាច់តែអញ្ចឹងហើយប្រមូលទៅកម្មពេញល្បត់
ងាប់ទៅនរកបាត់ពួកហ្នឹងហ្នឹងហើយឡើងពីនរកមកវិញមកកើតជាស្រីអញ្ចឹងទៀតឧបនិស្ស័យវាអញ្ចឹងបានកាលខ្ញុំទៅបង្រៀននៅស្ទងនៅជាអ្នកបួសឡើយណាល្បីអ្នកតានៅស្ទងហ្នឹងកាចមានអ្នកតា3នៅវត្តក្តីដើមស្ទងណាឮថាកាច់មិនថាប្រសក់មិនថាលោកទេហើយតែពេលទៅបរិញ្ញាហ្នឹងគឺថ្ងៃបើកវគ្គហ្នឹងខ្ញុំប្រាប់កងរឿងគាត់អ្នកធ្វើសាលាហ្នឹងថាកងរឿងទៅហៅអ្នកតាមករៀនធម៌ហើយខ្ញុំក៏និយាយប្រកាសទេវតាប្រកាសអរុក្ខអរិយអ្នកតាហ្នឹងមិនប៉ុន្តែមិនប្រកាសសុំដោយអាចារ្យផ្សេងទេណាខ្ញុំប្រកាសឲ្យរៀនធម៌កុំមកសបាយទទួលតំណែងអញ្ចឹងនោះកុំគិតថារឿងអស្ចារ្យនោះបើគេមិនមានភ័យគេមិនមកបន់ទេអាហ្នឹងមួយហើយមួយទៀតអឺចេះតែកាច់គេចេះតែធ្វើឲ្យគេឈឺហ្នឹងអាហ្នឹងបាបថ្ងៃក្រោយហ្នឹងកំណើតប៉ុណ្ណឹងមិនបានមកធ្លាក់នរកឲ្យតែនៅវង្វេងជាមួយនឹងការថ្វាយបូជារបស់គេនោះហើយខឹងនរណាកាច់នរហ្នឹងងាប់ពីហ្នឹងទៅអត់បានធ្វើអ្នកតាហ្នឹងទៀតទេធ្លាក់នរកកម្មហ្នឹងកម្មនាំឲ្យធ្លាក់នរកនៅចិត្តវត្តស្រាប់គួរណាស់តែបានរក្សាសិលគួរណាស់តែបានស្ដាប់ធម៌ចម្រើនកុសលឲ្យវាទៅទេវតាទៅខ្ពស់ខ្ពស់គេទៅវាមានវិមានទឹកអីគេទៅនៅតែក្នុងរោងកាចាស់មួយរហូតហ្នឹងឯងខ្ញុំចេះតែនិយាយចឹងថ្ងៃក្រោយទៅលើទៅពយល់សពគេថាឥឡូវកាន់សិលឲ្យឈប់កាច់គេហ្នឹងហើយណែយូរទៅខ្ញុំនិយាយមួយអ្នកតាកើតមនុស្សខ្លះបាក់និយាយគ្នាអ្នកតាធ្លាប់កាយក៏ធ្លាប់ជាស្លូតដែរហ្នឹងហើយអញ្ចឹងនេះច្បាស់ណាខ្ញុំមិនមែនចេះតែថាទេសេចក្តីនឹងខ្ញុំដកពាក្យអត្តកថាឡើយនេះហើយទៅទី15អោកលនីបេតៈប្រែតស្រីមានរាងកាយឆេះរោលបាត់មួយឆេះរោលរៀលហ្នឹងហើយប្រែតស្រីមានកាយឆេះរោលរៀលដោយភ្លើងមានកាយសើមជោកជាំដោយទឹករងីហូរចេញពីខ្លួនយើងអាលាកភ្លើងតិចតួចទៅវាបែកទឹកល្ងីវាចេញទឹកល្ងីឈឺហ៎ឈឺណាអាលាកឲ្យហូរទឹកល្ងីហ្នឹងហើយចុះបើឆេះពេញតែខ្លួនយើងគិតមើលមានកាយដេរដាស់ដោយរងើកភ្លើងមានរងើកភ្លើងធ្លាក់រោយពីលើអាកាសហ្នឹងហើយប្រែតស្រីនោះក៏ចេះតែស្រែកធ្ងោធ្លាក់ដូចថាប្រែតហ្នឹងដែតនៅលើអាកាសអញ្ចឹងទៅហើយអារងើកភ្លើងវាធ្លាក់មកពីលើស្រោចមកដូចភ្លៀងអញ្ចឹងរងើកភ្លើងធ្លាក់ពីលើអាកាសមកប៉ុន្តែអញ្ចឹងមើលអត់ឃើញដែរសិតតែរបស់កើតពីកម្មប្រែតស្រីនោះក៏ចេះតែស្រែកធ្ងោហើយបុព្វកម្មរបស់ប្រែតស្រីហ្នឹងធ្លាប់ជាអគ្គមហេសីនៃស្ដេចកលិង្គៈហ្នឹងហើយកលិង្គៈរដ្ឋណានៅរដ្ឋមួយឈ្មោះកលិង្គៈហើយស្រីនោះជាអ្នកមានសេចក្តីឫស្យាគ្របសង្កត់បានចាក់រងើកភ្លើងមួយអំបែងលើស្រីជាមហេសីចុងអឺមនៅពេលដែលស្ត្រីជាមហេសីហ្នឹងជាមហេសីធំហ្នឹងប៉ុន្តែស្ដេចមិនមែនមានមហេសីតែមួយណាមានម្នុំម្នាងអីច្រើនទៀតចឹងណា
ហើយមានស្ត្រីជាកំណានរបស់ស្ដេចហ្នឹងដែលជាអ្នកល្បាំផងអឺ រំថ្វាយស្ដេចចឹងទៅហើយក៏ស្ដេចហ្នឹងត្រូវបានគេបម្រើដូចថាគេមានអាឆ្នាំងហើយដាំទឹកជ្រលក់កសែងពូតមកជូតខ្លួនឲ្យស្ដេចហ្នឹងចឹងទៅហើយនៅក្នុងអាអំបែងចក្រានហ្នឹងវាមានល្ងើកភ្លើងពេលដែលស្ដេចហ្នឹងមិនបានដឹងក៏លើកចក្រានល្ងើកភ្លើងហ្នឹងជះរយទៅលើស្ត្រីដែលជាកំណាន់របស់ព្រះរាជានឹងគ្នារលាករលួយពេញខ្លួនហ្នឹងហើយបាបកម្មនឹងបានធ្វើឲ្យធ្លាក់នរកអស់កាលជាងវែងហើយមកកើតជាប្រែតហ្នឹងភ្លើងឆេះជានិច្ចហើយមានអាល្ងើកភ្លើងធ្លាក់ពីលើអាកាសស្រោចលើខ្លួនហ្នឹងគឺដោយបាបកម្មដែលលើកល្ងើកភ្លើងជះទៅលើខ្លួនអឺស្រីដែលកំណាន់របស់ព្រះរាជាហ្នឹងហ្នឹងហើយជាការបញ្ជាក់ច្បាស់ណាស់ថាកម្មហ្នឹងវាអត់ភ្លេចសត្វលោកទេអញ្ចឹងយើងកាន់តែឃើញថាមានពេលខ្លះបើទោះជាសេចក្តីក្រោធនឹងមានប៉ុន្តែសេចក្តីអត់ធ្មត់ក៏រឹតតែសំខាន់អត់ធន់បានតែបន្តិចវាមិនកើតរឿងធំហើយទី16អសីសកៈពន្ធៈបេតៈប្រែតអត់ក្បាលប្រែតនេះអត់មានក្បាលទេប្រែតនឹងមានរូបសន្តានដូចសាកសពអសពដាច់ក្បាលចឹងហើយមុខមាត់នៅត្រង់ទ្រូងអត់មានក្បាលទេប៉ុន្តែមុខមាត់មកនៅទ្រូងឯនេះវិញប្រែតនេះតែងអណ្ដែតទៅក្នុងអាកាសពួកថ្មាតក្អែករអាតដេញតាមឆាបចោមចិត្តចោះភើចចិញ្ចែងនៅប្រែតនោះក៏ចេះតែស្រែកធ្ងោបបកម្មរបស់ប្រែតនេះធ្លាប់ជាអ្នកពិឃាតចោលក្នុងក្រុងរាជក្រឹសហ្នឹងហើយគឺមុខរបរជាអ្នកសម្លាប់ចោលស្របច្បាប់ក៏ផ្ដាច់ជីវិតដែរណាហ្នឹងហើយស្របច្បាប់ក៏ផ្ដាច់ជីវិតដែរហើយដល់ខ្លាយជាមុខរបរអ្នកពិឃាតចោលអញ្ចឹងមិនដឹងថាអស់ជីវិតប្រមាណទៅមួយជីវិតមិនដឹងថាអស់ជីវិតប្រមាណហើយមិនប្រកាសថាមនុស្សដែលគេចាប់មកហ្នឹងសុទ្ធតែប្រព្រឹត្តខុសមែនទែនទេថាមានទោសត្រូវប្រហារជីវិតហ្នឹងនៅប្រទេសណានេះខ្ញុំធ្លាប់អានអត្ថបទមួយអឺដូចថាមនុស្សដែលសម្លាប់មនុស្សនៅមានទោសគេដាក់ប្រហារជីវិតណាហើយអាយុទៅតែ20ឆ្នាំជាងគាត់ដើរដល់ជន់ដានគេជាង20ឆ្នាំក្រោយបានគេរកសាក្សីឃើញហើយរកអ្នកសម្លាប់មនុស្សពិតប្រាកដឃើញហើយក្មេងហ្នឹងត្រូវគេព្យួរកបាត់ហើយគេចាត់ជាចោរគេចាត់ជាឃាតករក្រោយមកបានរកអ្នកសម្លាប់ពិតប្រាកដឃើញហើយក៏បានសារភាពពិតប្រាកដរដ្ឋាភិបាលហ្នឹងមានតែសុំទោសហ្នឹងប៉ុន្តែឪពុកម្ដាយថាការសុំទោសរបស់អ្នកហ្នឹងកូនខ្ញុំរស់មកវិញអត់ឃើញទេអញ្ចឹងបានតែអានេះមុខរបរសម្លាប់ប៉ុន្តែសម្លាប់ខ្លះមិនប្រកាសថាចោលទេណាវាអាចការកាត់ក្តីមិនត្រឹមត្រូវវាអាចគេចោទប្រកាន់គេអាចធ្វើទោសតូចឲ្យទៅជាទោសធំច្រើនណាក្នុងសង្គមហ្នឹងវាអញ្ចឹងណាការទទួលទោសដោយអំពើអយុត្តិធម៌ច្រើនហ្នឹងហើយអញ្ចឹងមុខរបរដទៃទៀតច្រើនណាមានកូនមានចៅអីបើទោះជាហើយក្រោយប្រទេសឲ្យមាន
ច្បាប់បហាជីវិតក៏ដោយកុំឲ្យកូនទៅធ្វើមិនកើតទេកន្លែងនោះជៀសមួយដែរ ហើយបើទោះជាចោលពិតប្រកបមែនតែនក៏ដោយក៏វានៅតែជាការផ្ដាច់ផ្ដាល់ជីវិតចឹងហ្នឹងហើយចឹងបានមានពេលខ្លះយើងជួនកាលដណ្ដើមអំណាចគ្នាគ្រប់គ្រងអីចឹងណាប៉ុន្តែក្នុងសង្សារវដ្តនេះធ្វើជាអ្នកគ្រប់គ្រងមិនជាតាំងនៅក្នុងកុសលប៉ុន្មានទេមានពេលខ្លះហើយខ្ញុំជម្រាបចេះចោះថាបើសិនជាគេធ្វើប្រជាមតិឲ្យមានច្បាប់បហាជីវិតមិនបាច់លើកដៃទេហ្នឹងឧទាហរណ៍ណាមួយធ្វើខុសអីមួយហើយគេសួរប្រជាមតិថាគួរសម្លាប់អត់យើងលើកដៃព្រមនឹងសម្លាប់ហ្នឹងយើងចូលរួមសម្លាប់ហ្នឹងបើត្រឹមតែឲ្យមានទោសឲ្យមានការពិន័យឲ្យមានការជាប់គុកអីអាហ្នឹងវាមិនដល់ថ្នាក់បាណាតិបាតទេត្រឹមតែជាពិន័យត្រឹមតែជាតន្តកម្មប៉ុន្តែបើលើកដៃឲ្យសម្លាប់មិនបាច់ចូលរួមទេបាច់ទេដែលមិនឲ្យចូលរួមទី1យើងមិនដឹងថាតើគេនោះធ្វើខុសមែនអត់ព្រោះយើងអត់នៅកន្លែងកើតហេតុទេចឹងអត់នៅកន្លែងកើតហេតុទេហើយទី2បើទោះជារឿងហ្នឹងវាពិតក៏ដោយច្បាប់សម្លាប់មិនគួរទេខ្ញុំនៅតែមិនគ្រប់គ្រងទេអាហ្នឹងត្រឹមជាប់គុកត្រឹមពិន័យត្រឹមអីអាហ្នឹងឲ្យមានចុះជាប់មួយជីវិតទៅក៏ជាប់ដែរប៉ុន្តែអឺសម្លាប់ដោយមិនគួរ ហើយទី17ប្រែតភិក្ខុអុយដល់ប្រែតភិក្ខុនេះបងប្អូនយើងស្គាល់ប្រែតភិក្ខុតែគេភិក្ខុគឺអ្នកបួសបំពេញឧបសម្បទាហ្នឹងណាដែលយើងថ្វាយអង្គមរាល់ថ្ងៃហ្នឹងណាហ្នឹងហើយមានធ្លាក់ប្រែតដែរអញ្ចឹងណាមិនthấyបួសរួចខ្លួនអត់រួចខ្លួនទេតែអត់គោរពធម៌វិន័យប្រែតលឿនជាងបសក់ទៀតហ្នឹងហើយអញ្ចឹងប្រែតភិក្ខុមានភ្លើងឆេះសន្ធោសន្ធៅអណ្ដែតនៅលើអាកាសសង្ឃដីរបស់ប្រែតភិក្ខុនោះក្តីមានភ្លើងឆេះសន្ធោសន្ធៅបាតក្តីក៏មានភ្លើងឆេះសន្ធោសន្ធៅវត្តពន្ធចង្កេះក្តីប្រដាប់ចងចង្កេះនេះចងកុំឲ្យវារបូតក៏មានភ្លើងឆេះសន្ធោសន្ធៅរាងកាយក្តីក៏មានភ្លើងឆេះសន្ធោសន្ធៅប្រែតភិក្ខុនោះក៏ចេះតែស្រែកធ្ងោលហឹសហ្នឹងហើយបុព្វកម្មរបស់ប្រែតភិក្ខុប្រែតនេះធ្លាប់ជាភិក្ខុលាមកក្នុងសាសនាព្រះកស្សបៈសម្មាសម្ពុទ្ធហ្នឹងហើយអញ្ចឹងកាលសម័យព្រះសម្មាសម្ពុទ្ធកស្សបៈលោកបួសជាភិក្ខុហើយជាភិក្ខុអលាជីមិនគោរពធម៌វិន័យហ្នឹងជួនកាលក៏លមោបនឹងលៀបសក្ការៈទៅជួនកាលក៏លមោបនឹងការសរសើរទៅជួនកាលក៏ខ្ជិលទៅណាមិនលមោបអីទេប៉ុន្តែខ្ជិលរៀនខ្ជិលប្រតិបត្តិអីហ្នឹងជាងពាក្យថាភិក្ខុលាមកហ្នឹងគឺបួសមិននៅក្នុងក្របខ័ណ្ឌបួសសិក្សាគោរពប្រតិបត្តិអញ្ចឹងតបួសដើម្បីបបហេតុផ្សេងអាហ្នឹងចាត់ជាភិក្ខុលាមកហើយបួសមិនជ្រះថ្លាមិនសិក្សាធម៌វិន័យមិនមានសេចក្តីជ្រះថ្លាក្នុងការគោរពប្រតិបត្តិតាមធម៌តាមវិន័យអាហ្នឹងហៅថាភិក្ខុលាមកហើយបាបកម្មហ្នឹងបានឲ្យឆេះនៅក្នុងនរកហ្នឹងអស់មកចន្លោះពពុទ្ធហើយមកចន្លោះពពុទ្ធហ្នឹងពិបាករកពេលវេលាដែលមកវាស់ណាស់បើនិយាយទៅកម្រាស់ផែនដីដុះមកយោជអាហ្នឹងស្មើនឹងមកពពុទ្ធដែរ
មកដល់មកពុទ្ធទៀតពីពុទ្ធមួយមកពុទ្ធមួយហ្នឹងផែនដីហ្នឹងដុះកម្រាស់មកយោជហ្នឹងហើយយើងមើលកើតតាំងពីកើតដល់ឥឡូវដីដុះបានមហាត់នៅទេណាហ្នឹងហ្នឹងចឹងហើយទី18ប្រែតភិក្ខុនៃបេតៈភិក្ខុនៃបេតៈហ្នឹងគឺអ្នកបួសស្រីហ្នឹងហើយប្រែតភិក្ខុនៃហ្នឹងមានភ្លើងឆេះសន្ធោសន្ធៅដែលទៅក្នុងអាកាសដូចគ្នាមានអាការៈដូចភិក្ខុប្រែតដែរភ្លើងឆេះសន្ធោសន្ធៅហើយបាតជីវរសង្ឃក្តីហ្នឹងគឺរុំជាប់ខ្លួនអញ្ចឹងឃើញជារាងលោកហ្មងឃើញជារាងភិក្ខុហើយតួសង្ឃក្តីតួជីវរនោះក៏ឆេះសន្ធោសន្ធៅបាតហ្នឹងក៏ឆេះសន្ធោសន្ធៅវត្តពុនសង្កេះហ្នឹងក៏ឆេះសន្ធោសន្ធៅរុំពាត់កាយហ្នឹងហើយឆេះទាំងកាយរបស់ប្រែតហ្នឹងទៀតហ្នឹងហើយការប្រើប្រាស់បច្ច័យ4ដោយមិនបានពិចារណាត្រឹមត្រូវហ្នឹងភ្លើតភ្លើនក្នុងការបាននៅបច្ច័យ4អីជាដើមហ្នឹងសិតតែឈ្មោះថាលាមកឆេះសន្ធោសន្ធៅក៏ចេះតែស្រែកធ្ងោមដឹងទៅប្រាប់នរណាទេធ្ងោដោយទុក្ខលំបាកហ្នឹងហើយបព្វកម្មរបស់ភិក្ខុនៃប្រែតនេះធ្លាប់ជាភិក្ខុនៃលាមកក្នុងសាសនាព្រះកស្សបៈសម្មាសម្ពុទ្ធដែរអញ្ចឹងធ្លាក់នរកអស់មកចន្លោះពុទ្ធហើយមកដល់ពុទ្ធបាទនេះមកកើតជាប្រែតហ្នឹងមិនដឹងថាប្រមាណលានឆ្នាំទៀតបានរួចទេហ្នឹងហើយมันមានការសម្ដែងថាពេលណារួចទេហើយអាយុប្រែតហ្នឹងក៏វែងរាប់លានឆ្នាំអញ្ចឹងមកដល់រាល់ថ្ងៃហ្នឹងក៏នៅតែឆេះនៅនោះឆេះហើយទី19សក្ខមាណាបេតៈប្រែតសក្ខមាណាមានភ្លើងឆេះសន្ធោសន្ធៅសក្ខមាណាហ្នឹងគឺក៏សំដៅដល់សក្ខមាណាដែលប្រព្រឹត្តលាមកដែរមិនគោរពធម៌វិន័យនឹងឯងហ្នឹងហើយមុននឹងឧបសម្បទាជាភិក្ខុនីហៅសក្ខមាណាហ្នឹងសង្កដីក្តីអីក្តីទាំងអស់បាទអីហ្នឹងក៏ឆេះសន្ធោសន្ធៅប្រែកធ្ងោអញ្ចឹងបុព្វកម្មរបស់ប្រែតសក្ខមាណានេះធ្លាប់ជាសក្ខមាណាលាមកក្នុងសាសនាព្រះកស្សបៈសម្មាសម្ពុទ្ធហ្នឹងហើយអញ្ចឹងបានដំណើរចេញចាកទុកនេះមិនមែនតែដំណើរទៅរកទុកនេះមិនមែនតែក្រហោះទេអ្នកបួសក៏ដោយបើបួសមិនគោរពធម៌វិន័យជៀសពីប្រែតមិនរួចដូចតែគ្នាទេហ្នឹងហើយហើយទី20ប្រែតសាមណេរបេតៈសាមណេរបេតៈប្រែតសាមណេរមានភ្លើងឆេះសន្ធោសន្ធៅអណ្ដែតនៅលើអាកាសសង្កដីរបស់ប្រែតសាមណេរនោះក្តីក៏ឆេះបាតក៏ឆេះវត្តពុនចកេះក៏ឆេះកាយក៏ឆេះប្រែតនឹងប្រែតសាមណេរនឹងក៏ចេះតែស្រែកធ្ងោបព្វកម្មរបស់ប្រែតសាមណេរនេះធ្លាប់ជាសាមណេរលាមកហ្នឹងហើយគឺមិនគោរពធម៌វិន័យនឹងឯងពាក្យថាលាមកហ្នឹងគឺមិនគោរពធម៌វិន័យនឹងឯងចឹងហើយបានខ្ញុំឃើញការដែលមិនសិក្សាមិនគោរពធម៌វិន័យហ្នឹងខ្ញុំចេះតែបារម្ភជំនួសចេះតែបារម្ភជំនួសភាពកក្រឹកកក្រែងគេថ្វាយបង្គំតែមួយរយៈខ្លីតែការមិនសិក្សាមិនគោរពប្រតិបត្តិធម៌វិន័យនឹងឆេះនៅក្នុងនរកអស់កាលជាងវែងហើយមកកើតជាប្រែតនឹងទៀតថ្លឹងគ្នាទៅមិនរួចទេហ្នឹងហើយអញ្ចឹងបានបើមិនជ្រះថ្លាគោរពសិក្សាធម៌វិន័យទេសឹកល្អជាងនិយាយមែនមិនថាខ្ញុំសឹកចឹងខ្ញុំបួលសឹកដែរអត់ទេបើសិនជាគោរពធម៌វិន័យល្អ
នៅលោកល្អពីព្រោះភេទហ្នឹងវាអត់អញ្ញែអញ្ញៃមានត្រូវចិញ្ចឹមកូនចិញ្ចឹមអីអត់ពីភេទដែលសិក្សាបានដោយស្រួលហើយក៏មិនគិតរឿងជីវភាពដែរចង្ហាន់បិណ្ឌបាតទៅបានតម្រង់ការប្រតិបត្តិបានប៉ុន្តែបើនៅក្នុងភេទហ្នឹងអត់សិក្សាធម៌វិន័យទៀតយ៉ាប់ហើយទី21ប្រែតសាមណេរីសាមណេរីបេតៈហ្នឹងហើយសាមណេរបណ្ណស្រីសាមណេរីប្រែតសាមណេរីមានភ្លើងឆេះសន្ធោសន្ធៅដូចគ្នាដែរហ្នឹងហើយបបកម្មគឺប្រែតសាមណេរីហ្នឹងគឺធ្លាប់ជាសាមណេរីលមុខនៅក្នុងសាសនាព្រះកស្សបៈមិនគោរពធម៌វិន័យហ្នឹងចឹងប្រែតមានច្រើនទៀតប៉ុន្តែនេះយើងលើកឈុតដោយសារព្រះរហន្តលោកជួបព្រះមោគលានលោកជួបហ្នឹងហើយចឹងបានខ្ញុំចេះតែឮបងប្អូនយើងខ្លះហ្នឹងអូយពិបាកខ្ញុំចង់រត់ទៅបួសដឹងកន្លែងបួសនោះគេធ្វើអីខ្លះអត់ហ្នឹងហើយអត់ព្រមរៀនសិនឲ្យដឹងថាបួសនឹងគេធ្វើអីចឹងណាហើយអឺ រហូតដល់នារីហ្នឹងក៏ចង់ទៅបួសជាលោកស្រីទៀតថ្ងៃហ្នឹងខ្ញុំប្រាប់ច្រើនដងហើយថាភិក្ខុនីវាត្រូវកើតដោយឧបតោសង្ឃហើយបើវាមិនគ្រប់លក្ខខណ្ឌទេវាឈ្មោះទៅលួចភេទវាអសន្នស៊យធំហើយទៅលួចភេទឈ្មោះថាបុគ្គលអភ័ព្វយល់ទេបុគ្គលអភ័ព្វខ្ញុំអាណិតណាឃើញអ្នកទៅពាក់ស្បង់ពាក់ជីវរលោកបន្លំខ្លួនអីទៅបិណ្ឌបាតអីគ្នាខ្លាយជាបុគ្គលអភ័ព្វបុគ្គលហ្នឹងសុំបួសមែនតើក៏លែងបានដែរណាហៅទៅលួចភេទហ្នឹងឬថាភិក្ខុសង្ឃដែលបួសត្រឹមត្រូវក៏ដោយប៉ុន្តែដឹងតែខ្លួនឯងដល់ថ្នាក់អាបត្តិធំហើយដល់ដាច់ភេទហើយនៅសង្ងំនៅក្នុងនឹងតទៅទៀតអាត្រឹមតែដាច់ភេទអត់តន់លួចទេណាប៉ុន្តែពេលសង្ងំនៅក្នុងនឹងតទៅទៀតតាំងចិត្តថាអញនៅនឹងហើយសុខស្រួលអានឹងលួចបដ ாய் លួចភេទមកជាចោរធំនៅក្នុងសាសនាបដ ாய் ហើយបើទោះជាថ្ងៃក្រោយចង់មកបួសហ្មងទៀតក៏បួសឡើងបានដែរឧទាហរណ៍ថាភិក្ខុចាស់លោកអឺប្រព្រឹត្តខុសរហូតដល់អាបត្តិធំដល់បរាជិកចាស់ប៉ុន្តែខណៈបរាជិកហើយលោកសឹកមកលោកឈប់នៅជាលោកមកអាហ្នឹងមិនឈ្មោះថាលួចភេទទេហើយបើចង់បួសវិញបានប៉ុន្តែបានត្រឹមសាមណេរហ្នឹងពិខុបួសវិញបានត្រឹមសាមណេរបើត្រូវអាបត្តិធំអញ្ចឹងតែបើសិនជាត្រូវអាបត្តិបរាជិកហើយគ្រាន់តែគេតាមមិនតាន់ចេះតែតាំងចិត្តថាអញអត់សឹកទេនៅអញ្ចឹងស្រួលរស់ស៊ីស្រួលឧទាហរណ៍គេនៅតែគោរពគេនៅតែអីប៉ុន្តែខ្លួនឯងដាច់ភេទហើយណាតាំងចិត្តនៅទៅទៀតអត់សឹកដោយទាំងដឹងថាខ្លួនឯងហ្នឹងវាដាច់ហើយហ្នឹងធ្វើខុសហើយហ្នឹងអាហ្នឹងចូលជាលួចភេទហើយណាលួចភេទជាចោលលួចភេទរហូតអញ្ចឹងជាចោលលួចភេទរហូតមកជីវិតហ្នឹងចង់បួសសាមណេរក៏ឡើងបានដែរបួសជាអីក៏អត់ឡើងដែរប៉ុន្តែបើសិនជាដឹងថាវាដាច់ហើយសឹកចេញហ្មងអាចមកបួសជាសាមណេរវិញបានបើសិនជាមានសេចក្តីជ្រះថ្លាហ្នឹងហើយអញ្ចឹងមិនថាត្រូវរៀនបើមិនរៀនអត់ដឹងទេអត់ដឹងទេហើយអាបត្តិខ្លះឧទាហរណ៍ខ្ញុំឃើញអាណិតខ្ញុំមិនខឹងទេខ្ញុំមិនខឹងទេប៉ុន្តែខ្ញុំអាណិតពេលខ្ញុំរៀនដឹងទៅខ្ញុំអាណិតខ្លះអញ្ចឹងទៅដាច់ភេទដល់ហើយថ្ងៃក្រោយសឹក2 3ឆ្នាំមកបួសវិញបួសភិក្ខុទៀតវាគ្មានឡើងស្អីវាបួសឡើងហើយបើសិនជាដាច់ភេទកាលនៅជាភិក្ខុហ្នឹងបួសជាភិក្ខុឡើងហើយខ្លះទៀតមិនដល់ថ្នាក់អឺបរាជិកទេត្រូវបាត់សង្ឃារិសេសបាត់សង្ឃារិសេសហ្នឹងមិនមែនសឹកហើយមកបួសវិញអត់អីណា
ប៉ុន្តែបើសឹករហូតអត់អីវិញឧទាហរណ៍ថាឥឡូវត្រូវអាបត្តិសង្ឃេរិសេសព្រោះញ៉ែស្រីណាញ៉ែគេហ្នឹងអាហ្នឹងបាត់សង្ឃេរិសេសត្រូវធ្វើកម្មមិនមែនដាច់ភេទទេអាហ្នឹងអត់ដាច់ភេទទេតែត្រូវអាបត្តិសង្ឃេរិសេសត្រូវទៅធ្វើបរិវាសកម្មតាមពេលវេលាដែលខ្លួនធ្វើហ្នឹងណាឧទាហរណ៍ថាចាប់ញ៉ែគេហ្នឹងតាំងពីមួយឆ្នាំមុនអញ្ចឹងបបោកសរុបមកចាប់ញ៉ែគេហ្នឹងមួយឆ្នាំហើយអញ្ចឹងអាបត្តិហ្នឹងវាត្រូវមួយឆ្នាំហើយដល់ទៅធ្វើបរិវាសកម្មក៏ត្រូវធ្វើមួយឆ្នាំដែរបានវារួចហើយសុំអភានកម្មពីសង្ឃសុំការអភ័យទោសពីសង្ឃមកឈ្មោះថារួចអាបត្តិហ្នឹងហើយនៅជាភិក្ខុតទៅទៀតបានប៉ុន្តែបើមិនបានធ្វើទេឧទាហរណ៍ថាត្រូវមួយឆ្នាំហើយខ្ជិលធ្វើខ្ជិលហើយសឹក5ឆ្នាំដល់ឆ្នាំទី1ចង់បួសមកបួសវិញអញ្ចឹងអាបត្តិហ្នឹងត្រូវបូកឡើង6ឆ្នាំជាអត់មានសឹកអីរួចខ្លួនទេណាខ្ញុំឃើញជួនកាលមានរឿងមានរាវអញ៉ៃសឹកប្រហែលឆ្នាំឃើញបួសវិញអត់ទេមិនអញ្ចឹងទេហ្នឹងអត់បានដោះស្រាយផងអាហ្នឹងដូចយើងជាពាក់អំណុលគេហើយយកបានដោះស្រាយយូរទៅឡើងថ្លៃការអញ្ចឹងថារៀនសិនទៅខ្ញុំអាណិតខ្ញុំអត់ស្អប់ទេខ្ញុំនិយាយខ្ញុំអាណិតមែនហ្មងហ្នឹងហើយអាណិតបើអីចដូនមួយខ្ញុំចង់ឲ្យខ្ញុំអំបួសហ្នឹងខ្ញុំឲ្យរៀនសិនកន្លែងណាពិបាកដែលត្រូវការពារខ្លួនកុំឲ្យធ្លាក់នរកប្រែតខ្ញុំឲ្យរៀនខ្លះរៀនហើយលែងបួសបណ្ដោយមិនបួសហើយទៅកុំមកបួសចង្រៃហ្នឹងឲ្យដឹងកុំឃើញតែអារឿងគេថ្វាយអង្គមកុំឲ្យតែឃើញគេរឿងបូជាហ្នឹងជារឿងល្អក្នុងសាសនានេះអត់ទេភាពល្អរបស់អ្នកបួសមិនមែនរឿងគេគោរពបូជាហ្នឹងទេកុំច្រឡំអញ្ចឹងណារហូតដល់ព្រះសម្មាសម្ពុទ្ធដាស់តឿនភិក្ខុអញ្ចេះផងមនាលភិក្ខុទាំងឡាយបើអ្នកចង់មានដំណើរលឿនទៅកាន់ព្រះនិព្វានណាអ្នកត្រូវតែដោះរឿងពីរចេញទី1លាភសក្ការៈទី2ពាក្យសរសើរណាលះអាហ្នឹងចេញលះអាការសរសើរហ្នឹងមួយលះអាលាភសក្ការៈហ្នឹងមួយបើនៅជាពាក្យតែហ្នឹងដំណើររបស់អ្នកមិនលឿនទេជាពាក្យនៅនោះឯងប៉ុន្តែយើងមិនយើងសពថ្ងៃយើងឃើញអានិសង្ឃលោកនោះគេគោរពច្រើនណាស់មែនទេលោកនោះគេបូជាច្រើនយើងទៅឲ្យឃើញអាហ្នឹងយើងមិនបានទៅផ្ទៀងផ្ទាត់ថាលោកប្រតិបត្តិត្រូវឬខុសអីរាល់ថ្ងៃជាងការគោរពហ្នឹងដូចរុញលោកទៅនរកចឹងមនុស្សតែទទួលបានការគោរពច្រើនណាស់ឈប់រៀនធម៌វិន័យចំណាំមើលភាកច្រើនថាអីក៏បានព្រោះថាអីក៏គេជឿហើយណាថាអីក៏គេជឿថាអីក៏គេលែងថាអីហើយលែងសូវរៀនធម៌វិន័យហើយហ្នឹងហើយខ្ញុំ extra ប្រែតមួយទៀតឲ្យចុះមុនហ្នឹងថ្ងៃនេះយើងបញ្ចប់ប្រែតហើយទឹកក្រោយយើងចូលអសរកាយអឺខ្ញុំនិទានរឿងប្រែតខែភ្ជុំព្រោះយើងជិតដល់ខែភ្ជុំអឺតែខ្ញុំមិននិទានចាំមាត់ទេខ្ញុំយកកាពីមកខ្ញុំទៅបើកកាពីសិនបៃដកលេខ52នេះបងប្អូនមានឱកាសចូលទៅដូនឡូតឲ្យមើលបៃដកលេខ52ហើយអត្ថកថាខ្មែរយើងក៏មានប្រែដែរហ្នឹងហើយលេខ52ដូចគ្នាបើយើងចុចបត្រៃបិដកយើងបានបៃដកសុទ្ធចុចដាក់អត្ថកថាក៏ទៅបើក52ដូចគ្នាចឹងទៅមានក្នុង website 5000ឆ្នាំនេះពាក្យ52នេះ
ចាប់ពីទំព័រ12ទៅនេះលើករឿងតែរោកអញ្ចឹងតែរោកកុដដេណាតែរោកកុដដាក់ហ្នឹងមានពាក្យស្លោកខូចទេគេថាវិន័យក្រៀមផ្លោកតែរោកឆ្អែតពោះយល់ទេវិន័យក្រៀមផ្លោកតែរោកឆ្អែតពោះយល់ទេបងប្អូនយល់ទេយល់លើកដៃខ្ញុំមើលដៃ យល់ទេលោកគ្រូ លោកដែលខ្ជិលគោរពធម៌វិន័យហ្នឹងគេថារៀនធម៌វិន័យគោរពតាមធម៌វិន័យពេកវាក្រៀមផ្លោកបើតែរោគសូត្រតែធម៌ទៅវាឆ្អែតពោះសូត្រមុនដោះគ្រោះអីចឹងទៅសម្បូរគេឲ្យចឹងណាគេមិនគេនិយាយថាអីវិន័យក្រៀមផ្លោកតែរោគឆ្អែតពោះហ្នឹងណាមិនធัวតែរោគនេះតែរោគកុដដេនេះធ្វើពីនេះទៅខែភ្ជុំហ្នឹងលោកច្រើនទៅសូត្រអាហ្នឹងចឹងណាប៉ុន្តែគេមិនសូវផ្ដើមតាំងពីដើមមកឯងពីដើមមកមត្តាសុខៈបរិច្ចាគាបស្សេជេវិបលាំងសុខੰចជេមត្តាសុខੰធីរោសម្បស្សੰវិបលាំងសុខੰព្រោះគេថាដើមនេះមិនគួរកាត់ចេញអត់សូត្រសោះជ្រុលសូត្រហើយ សូមអធិស្ឋានលោកគ្រូអាចពង្រីកឲ្យធំជាងនេះទេលោកគ្រូ បាទ អរគុណលោកគ្រូ ហ្នឹងហើយនេះ បើបុគ្គលឃើញសុខធំទលាយព្រោះលះសុខមានប្រមាណតិចចេញអ្នកប្រាជ្ញកាលឃើញច្បាស់សុខធំទលាយក៏បីលះសុខមានប្រមាណតិចចេញសុខមានប្រមាណតិចណាសុខក្នុងកាមគុណសុខក្នុងការជាប់ជាពាក់អីផ្សេងឧទាហរណ៍ថាថ្ងៃហ្នឹងបើសិនជាយើងទៅមើលលបែងមើលលបាំក៏បានដែរហ្នឹងហើយប៉ុន្តែវាទៅបានសុខមែនតែសុខមានប្រមាណតិចតែបើសិនជាយើងយកពេលវេលាមកធ្វើសេចក្តីល្អវាជាពូជនៃសេចក្តីសុខធំព្រោះជាកុសលធម៌ក្នុងន័យហ្នឹងណាអញ្ចឹងធម៌ហ្នឹងពុទ្ធបរិស័ទនឹងលឺហើយនេះលោកសូថាតេរកុដដេសតដ្ឋានទេសន្ធិសង្ឃាដកេសច្ចទ្វារពាហាសតដ្ឋានតេអាគន្ត្វានសកੰខរាំងហ្នឹងហើយប្រែក្នុងនោះរៀងខុសគ្នាតិចតួចក្នុងភានវរៈប្រែតទាំងឡាយមកបើក្នុងនោះប្រែថាពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតិដោយគិតថាជាផ្ទះរបស់ខ្លួនបើនេះលោកប្រែតាមបាលីនោះលោកប្រែតាមរបៀបសូត្រអញ្ចឹងប្រែតហ្នឹងមកឈរនៅចិត្តខាងក្រៅជញ្ជាំងទាំងឡាយខ្លះនេះផ្លូវបែកជា4និងផ្លូវបែកជា3ទាំងឡាយខ្លះចិត្តទ្វារក្រុងនិងទ្វារផ្ទះទាំងឡាយខ្លះណាពួកប្រែតទាំងអស់ហ្នឹងគឺពួកបរតតោបជីវកៈប្រែតហ្នឹងហើយឃើញទេមានកន្លែងណាថាទៅនៅក្បែរពហិយបោកក្បាលនោះមានទេ
ពីព្រោះពួកប្រែតហ្នឹងវាមានការជាប់ជាពាក់នឹងផ្ទះជាប់ជាពាក់នឹងរបស់វាមិនសូវមានប្រែតជាប់ជាពាក់វត្តទេប្រែតជាប់ជាពាក់វត្តមានសក្កិចហ្នឹងហើយចឹងជាគាថាដែលព្រះអង្គសម្ដែងនៅពេលនោះប៉ុន្តែឥឡូវយើងទៅរៀនប្រវត្តិប្រែតតាមព្រះអត្តកថានឹងក៏លេខ52ដូចគ្នាដែរដែលក្រុមខ្មែរយើងបានបកហ្នឹងហើយព494ខ្ញុំមើលហើយបានដឹងពណ៌នេះនេះព្រីនៅណាចាហ្នឹងហើយចឹងអានេះគ្រាន់តែរាយរាប់ពីលំដាប់លំដោយនៃគ្រូបីអត្ថកថាលេខ4លេខ52ហ្នឹងភាគទីប៉ុន្មានដែរលោកគ្រូព្រោះដូចជា52មានដូចគ្នា52ដូចគ្នាអត់មានលេខ1លេខ2ទៀតទេលោកគ្រូ វាមាន1 2 3មករហូតតែប៉ុន្តែដោយសារបីដកលេខ52អញ្ចឹងទៅមើលអក្សរលេខ52ដែរបីដកលេខ1មើលអក្សរលេខ1ដូចគ្នាចាក៏តែ52ហ្នឹងមានច្រើនភាគលោកគ្រូនៅហ្នឹងក្នុងហើយមានច្រើនភាគអញ្ចឹងបានដាក់52 1 52 2 52 3ចាពីព្រោះក៏តែដល់ពេលមកលោកគ្រូនៅលេខប៉ុន្មានដែរលោកគ្រូ52លេខ1លេខ521 521អាដំបងណាចាអរគុណច្រើនលោកគ្រូបាទដោយសារនៅក្នុងបិដកលេខ52ភាគច្រើននៅក្នុងធម្មបទសតគាថាអញ្ចឹងមកគាថាក្នុងធម្មបទអញ្ចឹងទៅហើយរឿងមួយពីរបីត្រឡប់អញ្ចឹងទៅរឿងនៅក្នុងអត្តកថានេះលោកគ្រាន់តែរៀបរាប់ដំណើររឿងខ្លះប្រែតហ្នឹងមកចិត្តផ្ទះអីចឹងទៅអឺហ្នឹងហើយខ្ញុំទៅនិយាយប្រវត្តិរឿងប្រែតហ្នឹងបដ ாய் ណាបុគ្គលមិនគួរប្រមាថក្នុងការបដិបត្តិកុសលហ្នឹងហើយในបទថាទៅរកកុដដេរនេះនរណាប្រកាសក្នុងទីណាព្រោះហេតុអ្វីហ្នឹងហើយទ្រង់បានប្រកាសដើម្បីអនុមោទនាដល់ប្របាទមគធរដ្ឋប្របាទមគធរដ្ឋហ្នឹងគឺប្របាទពើមពិសាសោយរាជនៅមគធរដ្ឋជួនកាលយើងវែងមើលទៅវែងចំខែងឮក្នុងរឿងថាប្របាទពើមពិសាឥឡូវមិនក៏ប្របាទមគធរដ្ឋថាប្របាទពើមពិសាតែសោយរាជនៅមគធរដ្ឋហ្នឹងឯងនៅក្នុងក្រុងរាជក្រឹស្រដ្ឋឈ្មោះមគធរដ្ឋក្រុងឈ្មោះរាជក្រឹស្ហ្នឹងហើយអញ្ចឹងរាប់ទៅក្រោយវិញ92ផែនដី92កាប់ណាជាងរឿងហ្នឹងកោតយូរហើយផែនដីមួយរលត់ទៅលត់ឥឡូវយើងមកដល់ផែនដីនេះហៅថាផតកាប់ប៉ុន្តែរាប់ថយក្រោយវិញផែនដីពីមុនឆេះអស់92ផែនដីហើយហ្នឹងហើយមាននគរមួយឈ្មោះកាសីនគរផែនដីមុនមិនមែនផែនដីនេះណាផែនដី92មុននោះណាហើយមានព្រះរាជាព្រះនាមជ័យសេនព្រះទេវីរបស់ព្រះរាជានោះព្រះនាមថាសេរមាហើយព្រះពោធិសត្វឈ្មោះពោសៈពោធិសត្វជួនកាលលោកដាក់តែផុសៈកើតក្នុងគោរបស់ពនាងហើយក៏បានត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណតាមលំដាប់នឹងហើយដល់ពេល
ព្រះសម្មាសម្ពុទ្ធផុសៈហ្នឹងលោកត្រាស់ដឹងចឹងទៅប្របាទជាយសេននេះដែលជាបិតានេះទ្រង់នឹករលឹកឃើញដល់បរតនត្រ័យរបស់ព្រះអង្គថាឱរសរបស់យើងចេញបួសបានត្រាស់ជាព្រះពុទ្ធក៏ជារបស់យើងព្រះធម៌ក៏ជារបស់យើងព្រះសង្ឃក៏ជារបស់យើងដែរហួងហែងហ្មងណាហ្នឹងហើយហើយទ្រង់ឧបដ្ឋាកដោយព្រះអង្គឯងគ្រប់ពេលវេលាមិនព្រមប្រទានឱកាសដល់បុគ្គលដទៃទេអញ្ចឹងមុនព្រះសម្មាសម្ពុទ្ធដែលជាបុត្ររបស់ខ្លួននឹងហើយនឹងប្រសង់ទាំងអស់ដើម្បីមកឆាន់ក្នុងវាំងរហូតអត់ឲ្យណាប្រកេនទេធ្វើបុណ្យម្នាក់ឯងហើយអឺព្រះសម្មាសម្ពុទ្ធព្រះអង្គមានបងប្អូន3នាក់ទៀត3អង្គទៀតប៉ុន្តែមេដាផ្សេងគ្នាណាបិតាតែមួយប៉ុន្តែមេដាផ្សេងគ្នាក៏នាំគ្នាត្រេះរិះគ្នាថាធម្មតាព្រះពុទ្ធទាំងឡាយរមែងស្ដេចឧបតិឡើងឧបតិហ្នឹងកើតឡើងណាជាប្រយោជន៍ដល់សត្វទាំងពួងមិនមែនដើម្បីដល់ជនណាឬក៏សត្វណាតែម្នាក់ទេគេគិតគ្នាអញ្ចឹងអញ្ចឹងសូម្បីតាបុត្ររបស់ស្ដេចហ្នឹងដែលជាបងប្អូនមេដាទីតីពីព្រះសម្មាសម្ពុទ្ធហ្នឹងក៏បិតាមិនអនុញ្ញាតឲ្យមកធ្វើបុណ្យដែរធ្វើតែម្នាក់ឯងតែបិតារបស់យើងទ្រង់មិនប្រទានឱកាសដល់ពួកយើងនិងអ្នកដតីឡើយយើងនឹងបានឧបដ្ឋាកព្រះមានព្រះភិក្ខយ៉ាងណាណព្រះជាអរោះទាំងនោះទៅដាក់ព្រះハរតីថាចាំយើងធ្វើឧបាយខ្លះធ្វើវិធីទាំង3ព្រះអង្គទៅឲ្យមេស្រុកជាយដែនធ្វើការបះបោរអានេះបង្កើតព្រឹត្តិការណ៍បង្កើតព្រឹត្តិការណ៍បន្ទាប់មកព្រះរាជាទ្រង់ជ្រាបដំណឹងថាស្រុកទល់ដែនក្បត់ហើយស្រុកហ្នឹងទៅទ្រង់បញ្ជាឲ្យរាជឱរសទាំង3អង្គចេញទៅបង្ក្រាបជនក្បត់ប៉ុន្តែគ្នាឯងសោះព្រះរាជឱរសទាំង3នោះបង្ក្រាបអំពើក្បត់ស្រេចហើយក៏ស្ដេចត្រឡប់មកព្រះរាជាទ្រង់ពេញព្រះរាជហឫទ័យពេញបតីទ្រង់ព្រះរាជទានពោលថាបាប្រាថ្នាវត្ថុណាក៏ចូលទទួលវត្ថុនោះហ្នឹងហៅថាពោណាឲ្យពោហ្នឹងពោមែនទេគេឲ្យបានអញ្ចឹងប្រទានពោនេះប្រទានពោពីដើមគេប្រទានអញ្ចឹងណាយើងឲ្យតែរបស់អត់បានហងៃណាឲ្យមិនក៏នៅជាពាក្យធនាគារដែរឲ្យអត់បានហ៎គេឲ្យរបស់សុំបានមកគេហៅថាពោពោហ្នឹងមកពីបាលីថាវរៈហ្នឹងរបស់ប្រសើររបស់ដែលគេសុំបានគេហៅថាពោយើងឥឡូវនេះសុំឲ្យហ្នឹងសុំក៏អត់បានឲ្យក៏ចារបស់អត់បានអីមែនអីមានតម្រេះដោយអមរាមានប្រាជ្ញាដោយព្រះមហោសថចក្រឫទ្ធីមុះមុតដោយព្រះមោគលានដូចនោះដូចតែគីឡូប៉ុនឯងនឹងដោយណាទេឲ្យទៅឲ្យដូចមោគលានយ៉ាប់ព្រះរាជឱរសទាំង3ព្រះអង្គក្រាបទូលថាខ្ញុំព្រះអង្គប្រាថ្នាឧបដ្ឋាកព្រះមានព្រះភិក្ខជាម្ចាស់ឧបដ្ឋាកមានបំរើកលបំរើឬក៏នឹងធ្វើវិយាបច្ចៈអីចឹងណាគេនចហាន់អីចឹងឧបដ្ឋាកនឹងរួមទាំងអស់ហ្នឹងព្រះរាជាត្រាស់ថាវាពរប្រការនេះចេញវានេះចេញសូមទទួលពរដតីវិញចុះពរណាក៏បានដែរដកពរហ្នឹងមួយចេញអត់ឲ្យណាហើយព្រះរាជឱរសក្រាបទូលថាពួកខ្ញុំព្រះអង្គមិនប្រាថ្នាពរយ៉ាងដតីទេព្រះអង្គព្រះរាជាត្រាស់ថាបើដូច្នោះបាចូលកំណត់វេលាមកហើយទទួលទៅព្រះរាជឱរសទូលសូម7ឆ្នាំសុំធ្វើបុណ្យជាមួយព្រះពុទ្ធនិងព្រះសង្ឃហ្នឹង7ឆ្នាំក្នុងកាលហ្នឹងអាយុវែងមនុស្សអាយុវែងមិនមែនអាយុ100ឆ្នាំទេព្រះរាជាមិនព្រះរាជាទានព្រះរាជឱរសទៅទូលសូមចុះយ៉ាងនេះគឺ6ឆ្នាំ
អត់បាន5ឆ្នាំអត់បាន4ឆ្នាំអត់បាន3ឆ្នាំអត់បាន2ឆ្នាំអត់បាន1ឆ្នាំអត់បាន7ខែអត់ឲ្យ6ខែអត់ឲ្យ5ខែអត់ឲ្យ4ខែអត់ឲ្យរហូតដល់3ខែព្រះរាជាទៅប្រទានថាទទួលបានអញ្ចឹង3ខែយកចោះយក3ខែចោះអញ្ចឹងហើយបានកន្លែងខ្លះហ្នឹងតាមប្រពៃណីជាទាញបញ្ចូលមិនដូចខ្ញុំធ្លាប់រៀនរឿងទេសនាដំបូងហ្នឹងណាហើយក៏ចេះតគ្នាខុសមកថាបុណ្យកាន់បិណ្ឌដាក់វេនបិណ្ឌហ្នឹងពីដើមឡើយគេធ្វើភ្ជុំបិណ្ឌកាន់បិណ្ឌហ្នឹង3ខែប៉ុន្តែក្រោយមកដល់យល់ថាអីណាណីទៅធ្វើទៅកន្លះខែហើយថាងបុណ្យកាន់បិណ្ឌនឹងមានតាំងពីសម័យពុទ្ធអញ្ចឹងថា អានេះរឿងផ្សេងសោះហ្នឹងណារឿងនេះរឿងផ្សេងព្រះរាជាឱរសទាំងនោះបានទទួលព្រះរាជទានពរហើយក៏ទ្រង់រីករាយយ៉ាងខ្លាំងចូលទៅកលព្រះមានព្រះភិក្ខថ្វាយបង្គំហើយក្រាបទូលថាបើពិតព្រះអង្គដ៏ចម្រើនពួកខ្ញុំព្រះអង្គបំណងនឹងឧបថៈព្រះមានព្រះភិក្ខអស់ត្រៃមាសហ្នឹង3ខែណាមាសនេះមិនមែនមាសយើងពាក់ទេមាសសាក់ប្រហែលខែសូមព្រះមានព្រះភិក្ខទ្រង់ប្រោសទទួលចាំវស្សាអស់ត្រៃមាសនេះដល់ខ្ញុំព្រះអង្គចុះនឹងទៅឧបត្ថម្ភក្នុងភាសាហ្នឹងតែគេមិនហៅកាន់បិណ្ឌភ្ជុំបិណ្ឌអីទេគេឧបត្ថម្ភចង្ហាន់តែហ្មងណារឿងកាន់បិណ្ឌភ្ជុំបិណ្ឌយើងហៅក្រោយទេព្រះមានព្រះភិក្ខក៏ទ្រង់ទទួលដោយការអាការៈតណ្ហិភាពចឹងតណ្ហិភាពហ្នឹងញឹមស្ងៀមតពីនោះព្រះរាជឱរសទាំង3ព្រះអង្គក៏បញ្ជូនហត្ថលេខាហ្នឹងនេះប្រែនេះដូចយ៉ាងកលិបបន្តិចទៅចែកដល់ភ្នាក់ងារយូសើពាក្យភ្នាក់ងារទៀតហ្នឹងហើយតាមពិតក្នុងពាក្យដើមដល់អ្នករក្សាសួយក្នុងជនបទរបស់ព្រះអង្គថាយើងនឹងឧបថៈព្រះមានព្រះភិក្ខអស់ត្រៃមាសនេះអ្នកចូលចាត់គ្រឿងប្រកបក្នុងការឧបថៈព្រះមានព្រះភិក្ខទុកឲ្យដល់ព្រមគ្រប់ប្រការទៅសាងព្រះវិហារជាដើមទៅខ្ញុំមិនចង់និយាយសោះទៅប្រែភ្នាក់ងារចានឹងអ្នកចាត់ចែងរក្សាសួយអកនោះចាត់ការគ្រប់យ៉ាងហើយក៏បញ្ជូនបញ្ជីក្នុងនោះលោកប្រើពាក្យថាបញ្ជីហ្នឹងហើយនេះលោកប្រែទៅសភៅរាយការណ៍អញ្ចឹងហ្នឹងក៏អញ្ចឹងទៅអ្នកប្រែព្រះរាជឱរសទាំងនោះក៏ទ្រង់ស្លៀកដណ្ដប់សម្ពុតកាសាយៈទ្រង់ឧបថៈព្រះមានព្រះភិក្ខដោយគោរពដោយបរោះវិយាវចក2500នាក់យាងស្ដេចមកកាន់ជនបទបង្អោនថ្វាយព្រះវិហារអារាធនាទ្រង់គង់ចាំវស្សានៅចាំវស្សាបុត្រកហបតីម្នាក់ជាអ្នករក្សាឃ្លាំងរបស់ព្រះរាជឱរសទាំងនោះព្រមទាំងភរិយាជាអ្នកមានប្រសាទសទ្ធាគេបានថ្វាយទានវត្តដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានដោយគោរពអ្នករក្សាសួយក្នុងជនបទនោះក៏នាំបុត្រកហបតីឲ្យធ្វើការថ្វាយទានដោយគោរពព្រមទាំងបរោះអ្នកស្រុកជនបទប្រមាណ1100នាក់ហើយបណ្ដាជនទាំងនោះអ្នកស្រុកជនបទពួកខ្លះមានចិត្តត្រូវអិសាមច្ឆរិយៈគ្រប់សង្កត់ពួកគេក៏នាំគ្នាធ្វើអន្តរាយដល់ទានគឺបរិភោគទេយ្យធម៌ដោយខ្លួនឯងខ្លះឲ្យដល់ពួកកូនខ្លះនឹងយកភ្លើងដុតរោងអាហារខ្លះនឹងពួកប្រែតនោះឃើញទេបរិភោគទេយ្យធម៌ដែលគេទុកប្រគេនព្រះសង្ឃហ្នឹងហើយយកទៅឲ្យកូនខ្លួនឯងខ្លះហើយមានពេលខ្លះក៏ដុតរោងអាហាររោងទានហ្នឹង
លោកប្រមារណាចេញភាសាព្រះរាជឱរសទាំងឡាយក៏ទ្រង់ធ្វើសក្ការៈធំក្រៃលែងចំពោះព្រះមានព្រះភិក្ខតាមព្រះមានព្រះភិក្ខចូលទៅព្រះរាជទៅគាល់ព្រះរាជបិតាព្រះមានព្រះភិក្ខស្ដេចទៅក្នុងទីនោះហើយក៏បរិនិព្វានព្រះរាជាព្រះរាជឱរសអ្នករក្សាសួយអកក្នុងជនបទនិងអ្នករក្សាឃ្លាំងធ្វើកាលៈហ្នឹងគឺកាលមរណៈគឺកាលកិរិយាទៅតាមលំដាប់ក្រោយមកណាក៏កើតក្នុងសួគ៌ព្រមទាំងបរិស័ទជាបរិយាដល់បរិវារពួកជនដែលមានចិត្តត្រូវអ៊ីសាមច្ឆរិយៈគ្រប់សង្កត់ក៏នាំគ្នាកើតក្នុងនរកកន្លែងនេះមិនគួរដាក់ទេក៏កើតក្នុងនរកទាំងឡាយកាលមនុស្សពីពួកនោះចាកសួគ៌ចូលដល់សួគ៌ចាកនរកចូលដល់នរកមានន័យថាក្រុមអ្នកដែលធ្វើទានតាំងពីនោះ92ផែនដីហ្នឹងមិនមែនកើតទៅសួគ៌មួយជីវិតមួយជាតិទេច្រើនជាតិក៏ប៉ុន្តែចាកសួគ៌ចូលសួគ៌មានន័យចុតិពីសុគតិមួយទៅសុគតិមួយទៀតអញ្ចឹងណាទល់ទៅក្នុងសុគតិភពរហូតហើយចំណែកមកក្រុមទៀតហ្នឹងចាកនរកចូលដល់នរកមានន័យថាទៅនរកហ្នឹងងាប់ពីនរកមួយចូលនរកមួយងាប់ពីនរកមួយចូលនរកមួយអត់មានបានទៅសួគ៌ទេសូម្បីផែនដីឆេះហ្នឹងអាចទៅលោកន្តរៈនរកអីទៀតចឹងទៅដោយអាការៈយ៉ាងនេះកាប់ក៏កន្លងទៅ92កាប់នឹងចែកជាពីរក្រុមមួយក្រុមទៅនរកមួយក្រុមទៅសួគ៌តមកក្នុងផតកម្មនេះកាលព្រះពុទ្ធព្រះនាមកាសបៈជនដែលមានចិត្តត្រូវអ៊ីសាមច្ឆរិយៈគ្រប់សង្កត់នោះក៏កើតជាប្រែតគ្រានោះមនុស្សទាំងឡាយថ្វាយទានឧទ្ទិសដើម្បីប្រយោជន៍ដល់ពួកប្រែតដែលជាញាតិរបស់ខ្លួនសូមទាននេះចូលមានដល់ពួកញាតិរបស់យើងប្រែតទាំងនោះក៏បានសម្បត្តិខណៈនោះប្រែតសំបីពួកនេះឃើញដូច្នោះក៏ចូលទៅគាល់ព្រះមានព្រះភិក្ខកាសបៈទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនធ្វើដូចម្ដេចណោពួកខ្ញុំព្រះអង្គទៅនឹងបានសម្បត្តិបែបនោះខ្លះព្រះអង្គព្រះមានព្រះភិក្ខត្រាស់ថាឥឡូវនេះពួកអ្នកនៅមិនតាន់បានទេតែថាក្នុងអនាគតនឹងមានព្រះពុទ្ធនាមថាគោតមក្នុងកាលនៃព្រះមានព្រះភិក្ខអង្គនោះនឹងមានព្រះនាមនឹងមានព្រះរាជាព្រះនាមថាពឹមពិសាដាច់ជាញាតិរបស់ពួកអ្នកនឹងបានជួបព្រះពុទ្ធហើយតែអត់មានញាតិណាឧទ្ទិសឲ្យចឹងហើយបានព្រះពុទ្ធថាអត់តាន់ដល់ពេលត្រូវបានទេណាមួយកម្មហ្នឹងវានៅក្រាស់ពេកឃើញទេកម្មហ្នឹងវាត្រូវសោយរហូតមកដល់ព្រះពុទ្ធយើងនេះបានសំគួរជាពេលវេលាអាចអនុមោទនាបានគឺទៅបានជួបព្រះពុទ្ធទៀតហើយហ្នឹងនៅអត់បានទៀតនៅមកចន្លោះព្រះពុទ្ធទៀតរាប់តាំងពីនេះទៅ92កັບកាសបៈកន្លែងនេះប្រែដូចអត់ត្រូវ92កັບអីទៀតទ្រង់នឹងថ្វាយទានដល់ព្រះពុទ្ធឧទ្ទិសចំណែកកុសលដល់ពួកអ្នកព្រះនោះពួកអ្នកនឹងបានអនុមោទនាឬថាកាលមានព្រះពុទ្ធតម្រាស់យ៉ាងនេះហើយព្រះពុទ្ធតម្រាស់នោះបានប្រកាសដល់ប្រែតទាំងនោះហាក់ដូចជាត្រាស់ថាពួកអ្នកនឹងបានក្នុងថ្ងៃស្អែកនៅមកចន្លោះព្រះពុទ្ធទៀតប៉ុន្តែគ្រាន់តែឮថាព្រះពុទ្ធក្រោយអ្នកឯងបានអនុមោទនាហើយហ្វីលថាដូចស្អែកបានអញ្ចឹងព្រោះវាយូរពេកវាយូរណាស់ហើយវាយូរពេកហើយតមកកាលកន្លងទៅមួយពុទ្ធន្តរនេះបានត្រូវនេះកន្លែងនេះច្រឡំនេះមួយពុទ្ធន្តរមានន័យថាមួយចន្លោះពុទ្ធពុទ្ធៈនិងអន្តរៈព្រះមានព្រះភិក្ខរបស់ពួកយើងស្ដេចឧបតិឡើងក្នុងលោកព្រះរាជឱរសទាំង3អង្គនោះ
ក៏ចតិចៈទេវលោកព្រមទាំងបរោះ2500 នាក់ទៅកើតក្នុងត្រកូលព្រាហ្មណ៍ទាំងឡាយក្នុងដែនមគធៈនេះអញ្ចឹងបានថាវាមានឧបនិស្ស័យបុណ្យនឹងមកអញ្ចឹងណាបួសជាឥសីបានជាចដិល3នាក់បងប្អូននៅនឹងគយាសីសប្រទេសហ្នឹងហើយអញ្ចឹង3នាក់ហ្នឹងយើងដឹងប្រវត្តិទេគឺឧរវេលកសបៈមួយណាហើយអ្នកទីកសបៈមួយហើយនឹងគយាកសបៈមួយឧរវេលកសបៈបងគេមានសិស្ស1000ហើយគយាកសបនទីកសបៈដូចជាមានប្រហែលនេះខ្ញុំចង់ច្រឡំណាក្រោយគេដូចសិស្សតិចជាងគេប្រហែលគ្នានោះក្រោយមកបានមិនច្បាស់កុំនិយាយឯអ្នករសាសួយជនបត់បានជាប្របាទពឹមវិសាបុត្រកហបតីដែលជាមេរសាឃ្លាំងបានជាមហាសេដ្ឋីឈ្មោះវិសាខៈឃើញទេហើយភរិយារបស់គេបានជាធីតារបស់សេដ្ឋីឈ្មោះធម្មទនីបរិស័ទរសេះកើតជារាជបរិវាររបស់ប្របាទពឹមវិសាទាំងអស់ហើយព្រមានប្រភេទរបស់យើងស្ដេចកើតក្នុងលោកកន្លងទៅ7 សប្តាហ៍ក៏ស្ដេចមកប្រថាប់នៅក្រុងពរាណសីដោយលំដាប់ទ្រង់ប្រកាសបឋមចក្រប្រោសបញ្ញវភិក្ខុបញ្ញវគិជាដើមរហូតដល់ទ្រង់ណែនាំចេដិល3អ្នកបងប្អូននិងបរិវារ2500នាក់នេះលេខយងបែរលោកប្រាប់នៅក្នុងពេតវត្ថុអត្តកថាថាមាន1000នាក់ហ្នឹងហើយតាមចាំដូចបងមានបរិវារ500បងទី2មានបរិវារ300ទី3 200ចានេះខ្ញុំចាំពីមុនមកព្រោះនេះវាខុសគ្នាអញ្ចឹងនឹងមិនទើបស្ដេចយាងទៅកាន់ក្រុងរាជក្រឹសនៅក្នុងក្រុងរាជក្រឹសនោះទ្រង់ប្រោសព្រះបាទពឹមវិសាដែលស្ដេចចូលទៅកលក្នុងថ្ងៃនោះឯងឲ្យតាំងនៅក្នុងសោតាបត្តិផលព្រមទាំងព្រាហ្មណ៍និងកហបតីអ្នកស្រុកមគធៈ11នហុតអូច្រើនណាស់ចំនួននហុតហ្នឹងច្រើនជាងកោដទៀតកាលនោះព្រះមានប្រភេទទ្រង់ទទួលព្រះបាទនិមន្តព្រះបាទពឹមវិសាមានព្រះបាទពឹមវិសាអ្នកនិមន្តព្រះអង្គដើម្បីសោយផតតាហារក្នុងថ្ងៃស្អែកលុះព្រឹកឡើងដែលសកៈទេវរាជញ៉ាំងស្ដេចឲ្យទ្រង់សរសើរព្រះមានប្រភេទដោយគាថាទាំងឡាយជាដើមថាព្រះមានប្រភេទព្រះមានប្រភេទមានព្រះឆាវិវ័នអីជាដើមអញ្ចឹងគាថារបស់សកៈទេវរាជហើយស្ដេចចូលទៅកាន់ក្រុងរាជក្រឹសទ្រង់ទទួលមហាទានព្រះរាជក្នុងព្រះរាជានិវេសរបស់ព្រះបាទពឹមវិសាប្រែទាំងនោះឈរហែហោមដោយសង្ឃឹមថាឥឡូវនេះព្រះរាជាទ្រង់នឹងឧទ្ទិសទានដល់ពួកយើងឥឡូវនេះទ្រង់នឹងឧទ្ទិសទានដល់ពួកយើងចំណែកព្រះបាទពឹមវិសាថ្វាយទានហើយទ្រង់ត្រេះរិះថាព្រះមានព្រះភិក្ខនឹងក៏បីប្រថាប់ក្នុងទីណាណោទ្រង់រំពឹងដល់រឿងដែលប្រថាប់នៅរបស់ព្រះមានព្រះភិក្ខប៉ុណ្ណោះទ្រង់មិនបានឧទ្ទិសទាននេះដល់នរណាប្រែតទាំងឡាយអស់សង្ឃឹមពេលកណ្ដាលយប់ទើបនាំគ្នាធ្វើសំឡេងប្លែកគួរឲ្យខ្លាចយ៉ាងក្រៃលែងក្នុងព្រះរាជានិវេសព្រះរាជាទ្រង់ដល់នៅភាពភ័យខ្លាចលុះភ្លឺឡើងបានក្រាបទូលព្រះមេរុភៈថាបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានឮសំឡេងដូច្នេះហេតុការអ្វីនឹងមានដល់ខ្ញុំព្រះអង្គព្រះមេរុភៈត្រាស់ថាថ្វាយព្រះពរមហាបពិតទ្រង់កុំខ្លាចឡើយនឹងមិនមានវត្ថុអាក្រក់អ្វីដល់មហាបពិតទេតែថាពួកញាតិចាស់របស់មហាបពិតកើតជាប្រែតមានប្រែតទាំងនោះត្រាច់ទៅអស់មួយពុទ្ធចន្ទរមានសេចក្តីសង្ឃឹមចំពោះមហាបពិតទ្រង់នឹងថ្វាយទានចំពោះព្រះពុទ្ធ
ហើយនឹងឧទ្ទិសចំណែកបុណ្យដល់ពួកគេកាលពីម្សិលមិញមហាបពិតមិនបានឧទ្ទិសចំណែកបុណ្យដល់ប្រែតទាំងនោះប្រែតទាំងនោះអស់សង្ឃឹមទើបនាំគ្នាធ្វើសម្លេងប្លែកៗដូច្នោះព្រះបាទពុទ្ធមិសាក្រាបទូលថាឥឡូវនេះកាលខ្ញុំព្រះអង្គថ្វាយទានពួកគេគួរបានឬព្រះអង្គព្រះមានភាកត្រាស់ថាថ្វាយពពកមហាបពិតព្រះបាទពុទ្ធមិសាក្រាបទូលថាក្រាបเลยណាបើដូច្នោះសូមព្រះមានព្រះភិក្ខប្រោសមេត្តាទទួលនិមន្តសោយផតតាហារព្រឹកថ្ងៃនេះរបស់ខ្ញុំព្រះអង្គផងចុះព្រះអង្គខ្ញុំព្រះអង្គនឹងឧទ្ទិសទានដល់ប្រែតទាំងនោះព្រះមានព្រះភិក្ខទ្រង់ទទួលព្រះរាជាស្ដេចចូលទៅក្នុងរាជនិវេសចាត់ចែងមហាទានហើយឲ្យក្រាបទូលវេលាផតតាហារចំពោះព្រះមានព្រះភិក្ខព្រះមានព្រះភិក្ខស្ដេចចូលខាងក្នុងព្រះរាជនិវេសប្រថាប់លើពុទ្ធេសនៈដែលគេក្រាលដែលគេចាត់ចែងទុកព្រមដោយភិក្ខុសង្ឃប្រែទាំងនោះនាំគ្នាទៅឈរត្រង់ក្រៅជញ្ជាំងផ្ទះជាដើមដោយសង្ឃឹមថាថ្ងៃនេះពួកយើងគង់បានអ្វីបរិភោគខ្លះព្រះមានព្រះភិក្ខទ្រង់បានធ្វើអាការៈដែលប្រែតពួកនោះឲ្យប្រកាសដល់ព្រះរាជាឲ្យប្រកាសដល់ព្រះរាជាហ្នឹងគឺថាឲ្យព្រះរាជាឃើញព្រះរាជាទ្រង់ថ្វាយទឹកតក្ខណោទុឧទ្ទិសថាសូមទាននេះចូលមានដល់ពួកញាតិរបស់យើងរំពេចនោះត្រាស់បោកខរណីដេរដាស់ដោយការឈូកក៏កើតឡើងដល់ប្រែតទាំងនោះប្រែតទាំងនោះក៏មុជនឹងផឹកក្នុងស្រះបោកខរណីនោះរងាប់សេចក្តីកវល់កវាយសេចក្តីលំបាកនិងបាត់សេចក្តីស្រេកឃ្លានបានហើយមានសម្បោរដូចមាសលំដាប់នោះព្រះរាជាទ្រង់ថ្វាយយាគូរបស់ទំពារបស់ឆាន់ហើយឧទ្ទិសរំពេចនោះបាយយាគូរបស់ទំពានិងរបស់ស៊ីដែលជាទឹកក៏កើតឡើងដល់ប្រែតទាំងនោះប្រែតទាំងនោះក៏នាំគ្នាបរិភោគរបស់ទឹកនោះមានឥន្ទ្រីភោរផង់លំដាប់នោះព្រះរាជាថ្វាយសម្ពុតនិងសេនាសនៈឧទ្ទិសគ្រឿងអលង្ការមានសម្ពុតទឹកយានទឹកប្រាសាទទឹកគ្រឿងក្រាលទឹកនិងទីដីទឹកជាដើមក៏កើតឡើងដល់ប្រែតទាំងនោះសម្បត្តិសំបីទាំងនោះរបស់ប្រែតពួកនោះប្រកបគ្រប់យ៉ាងដោយប្រការណាព្រះមានព្រះភិក្ខក៏ទ្រង់អធិដ្ឋានឲ្យព្រះរាជាទ្រង់ឃើញដោយប្រការនោះអញ្ចឹងពេលដែលប្រែតនឹងកើតសម្បត្តិអ្វីឡើងក៏ព្រះអង្គអធិដ្ឋានឲ្យព្រះរាជាឃើញដែរព្រះរាជាទ្រង់ពេញព្រះរាជហឫទ័យក្រៃលែងតអំពីនោះព្រះមានព្រះភិក្ខទ្រង់សោយស្រេចហើយទ្រង់បានហាមផតតាហាហើយទើបត្រាស់គាថាទាំងនេះថាតែរកតដេជាដើមនេះក្នុងបេដកមិញនេះប្រែតទាំងឡាយមកកាន់ផ្ទះនៃញាតិដែលគិតថាជាផ្ទះរបស់ខ្លួនហើយឈរនៅក្រៅអញ្ចឹងផ្លូវបាយជា3ផ្លូវបាយជា4ហ្នឹងកាលបើបាយនឹងទឹកបង្អែមនឹងចម្អាបគ្រប់គ្រាន់ដែលពួកញាតិតាក់តែងហើយមិនមានញាតិណាមួយនឹកដល់ប្រែតទាំងឡាយនោះព្រោះកម្មរបស់សត្វទាំងឡាយនោះជាបច្ច័យឃើញទេអានេះព្រះអង្គចង់លើកថាពេលដែលគេតាក់តែងធ្វើទានហើយអត់បាននឹកឧទ្ទិសចំពោះពួកប្រែតហ្នឹងដោយសារអីដោយសារកម្មរបស់សត្វទាំងឡាយជាបច្ច័យមកឲ្យគេនឹកឃើញវាមិនតាន់ដល់ពេលញាតិទាំងឡាយណាជាអ្នកអនុគ្រោះញាតិទាំងឡាយនោះរមែងឧទ្ទិសឲ្យនៅទឹកនឹងភោជនដ៏ម៉ត់ចត់ដ៏ប្រសើរជារបស់គួរតាមកាលដល់ញាតិទាំងឡាយយ៉ាងនេះថាទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់សេចក្តីសុខឃើញទេបន្តិចប៉ុណ្ណឹងការឧទ្ទិសហ្នឹងមកពីបល័យថានេះពីទាំងវោញាតៃណាំងហោតោសុខេតាហន្តញាតយោប៉ុណ្ណាបាច់ហូហែទៅបែលោតអីច្រើនពេកចំណែកប្រែតជាញាតិជាអ្នកមកប្រជុំគ្នាក្នុងទីនោះមកជួបជុំគ្នាហើយក្នុងមន្ទីរដែលឲ្យមន្ទីរឲ្យទាននោះកាលបបាយនឹងទឹកមានលមមក៏អនុមោទនាដោយគោរពយើងទាំងឡាយបានសម្បត្តិនេះព្រោះហេតុនៃញាតិទាំងឡាយណាសូមញាតិរបស់យើងទាំងឡាយនោះរស់នៅយឺនយូរ
ចឹងគេសប្បាយចិត្តគេបានអនុមោទនាទៅគេឲ្យសពសាធុការដល់ញាតិដែលឧទ្ទិសបុណ្យឲ្យនោះហ្នឹងហើយយើងបានសម្បត្តិទាំងអស់នេះព្រោះតែញាតិទាំងឡាយអញ្ចឹងសូមឲ្យញាតិទាំងឡាយរបស់យើងនឹងរស់នៅយឺនយូរអញ្ចឹងណាយើងមិនបាច់សុំឲ្យគេឲ្យពួរទេតែគេសប្បាយគេឲ្យអាហ្នឹងធម្មតាការបូជាដែលញាតិទាំងឡាយធ្វើឲ្យដល់យើងទាំងឡាយក្តីញាតិទាំងឡាយណាជាអ្នកឲ្យទានក្តីមិនមែនអត់ផលឡើយណាអ្នកឲ្យទានហ្នឹងមិនមែនអត់ផលទេកសិកម្មមិនមានក្នុងភូមិនៃប្រែតនោះទេអញ្ចឹងក្នុងភូមិប្រែតអត់មានកសិកម្មដាំដុះអីទេគោរកកម្មការចិញ្ចឹមគោយកទៅដោះអីក៏គ្មានដែរមិនមានក្នុងភូមិប្រែតនោះទេពាណិជ្ជកម្មដែលជាហេតុបានសម្បត្តិបែបដូច្នោះក៏មិនមានអញ្ចឹងពាណិជ្ជកម្មអីផ្សេងហ្នឹងអត់មានទេក្នុងភូមិប្រែតការលក់ទិញផ្លាស់ប្ដូរដោយប្រាក់ក៏មិនមានហើយអញ្ចឹងដុតលុយឲ្យទៅអីហ្នឹងហើយអ្នកខំយកលុយមែនទែនទៅទិញអាលុយខ្លាំងយកទៅដុតហើយព្រះអង្គបញ្ជាក់ថាភូមិប្រែតអត់មានការលេងលក់ចេញទិញចូលអត់មានអញ្ចឹងបើស្រុកអត់មានអញ្ចឹងទៅទិញអីនៅណាយើងមើលសម័យពលពតគេអត់ចាយលុយយកលុយទៅទិញអីអានឹងស្រុកមនុស្សមកបាទស្រុកគេអត់ចាយលុយសូម្បីតែធ្លាប់ចាយគ្រាន់តែច្បាប់ប្រែប្រួលចាយអត់បានផងប៉ុន្តែភូមិប្រែហ្នឹងព្រះអង្គថាជានិច្ចកាលអត់ចេះចាយលុយទេយើងចេះបន្លប់គ្នាទៅបុគ្គលទាំងឡាយធ្វើកាលកិរិយាលះលោកនេះទៅហើយរមែងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅក្នុងប្រែតវិស័យនោះដោយផលទានដែលញាតិទាំងឡាយឧទ្ទិសឲ្យហើយអំពីលោកនេះបានព្រះអង្គប្រៀបធៀបថាទឹកធ្លាក់ចុះលើទីទួលរមែងហូរទៅកាន់ទីទាបដូចម្ដេចមិញទានដែលបុគ្គលឲ្យហើយអំពីលោកនេះរមែងសម្រេចផលដល់ប្រែតទាំងឡាយដូច្នោះដែរផ្លូវទឹកមានទន្លេនិងស្ទឹងជាដើមទៅពេញរមែងញ៉ាំងសាគរឲ្យពេញប្រៀបដូចម្ដេចមិញទានដែលបុគ្គលឲ្យហើយអំពីលោកនេះរមែងសម្រេចផលដល់ប្រែតទាំងឡាយដូច្នោះដែរបុគ្គលកាលរលឹកឃើញនៅឧបការគុណដែលលោកបានធ្វើទុកដល់ខ្លួនក្នុងកាលមុនថានេះបានឲ្យរបស់នេះដល់អញនេះបានធ្វើគុណនេះដល់អញជនទាំងឡាយនោះជាញាតិមិត្តជាសម្លាញ់របស់អញដូច្នេះហើយគួរឲ្យតក្កណាទានចំពោះប្រែតទាំងឡាយការយំសោកសៅនិងការខ្សឹកខ្សួលដតីមិនមានប្រយោជន៍ឡើយនេះច្បាស់ចឹងបើនឹករលឹកដល់អ្នកមានគុណដល់ញាតិមិត្តសម្លាញ់អ្នកមានឧបការៈគួរធ្វើតក្កណាទានឲ្យវាកើតជាបុណ្យជាកុសលហើយដល់យំការខ្សឹកខ្សួលអត់មានប្រយោជន៍ព្រោះអកុសលនៅយំមិនអញ្ចឹងយើងរៀនណាហើយទៅឧទ្ទិសទោមនស្សឲ្យហ្មងឧទ្ទិសបុណ្យហើយអាយំនោះទោមនស្សទៅឧទ្ទិសឲ្យហ្មងវាអត់ប្រយោជន៍ការយំជាដើមនោះមិនសម្រេចប្រយោជន៍ដល់ប្រែតទាំងឡាយទេឃើញទេការយំទាំងឡាយហ្នឹងអត់ទេអត់មានសម្រេចអីទេញាតិទាំងឡាយរមែងស្ថិតនៅយ៉ាងនោះដដែលឃើញទេយំអីយំទៅតែញាតិនោះទុកទោសហ្មងនៅចង់ដដែលហើយអត់បានដឹងបានឮរឿងទុកសោករបស់យើងនឹងទេហ្នឹងហើយចង់យំបែកមេឃក៏គេអត់ដឹងដែរអាហ្នឹងលុះតែតក្កណាទាននេះដែលបុគ្គលបានឲ្យហើយតម្កល់ទុកប្រពៃហើយក្នុងសង្ឃទើបសម្រេចផលដោយរស់រាន់ដើម្បីប្រយោជន៍ដល់ប្រែតនោះអស់កាលជាអង្វែងហ្នឹងហើយមានតក្កណាទានទេញាតិធម៌នោះឈ្មោះថាមហាបពិតបានសម្ដែងហើយសម្ដែងជាបែបយ៉ាងហើយនេះនិយាយមួយស្ដេចហ្នឹងការបូជាដ៏ថ្លៃថ្លាចំពោះប្រែតទាំងឡាយឈ្មោះថាបានធ្វើហើយផងកម្លាំងកាយនៃភិក្ខុទាំងឡាយឈ្មោះថាបានបំពេញឲ្យហើយផងអញ្ចឹងឲ្យទានដល់ភិក្ខុសង្ឃទៅលោកមិនមានកម្លាំងឃើញទេបុណ្យឈ្មោះថាបានសន្សំទុកមិនមែនតិចឡើយចប់អញ្ចឹងនៅក្នុងអត្ថកថាក៏បញ្ជាក់បន្ថែមគេថាមួយហ្នឹងអត្ថាធិប្បាយបន្ថែមចាំមើលបន្ថែមទៅណាហ្នឹងហើយខ្ញុំគាត់តែលើកដំណើរមកប៉ុណ្ណឹងថាធម៌ទាំងឡាយកើតពីហេតុយើងមើលក្រៅពីប្រែតហ្នឹងឧទាហរណ៍ដូចជាដិល3នាក់ហ្នឹងគឺធ្លាប់ជារាជបុត្ររបស់ព្រះបាទជ័យសេនហ្នឹង
ដែលធ្លាប់បំពេញបុណ្យហ្នឹងហើយដល់ពេលមកពុទ្ធបាទនេះអ្វីទៅដំបូងទៅបួសក្រៅសាសនាមែនប៉ុន្តែបច្ច័យគ្រប់នៅជួបព្រះអង្គដែរហ្នឹងហើយ អឺខ្ញុំក្នុងអត្ថកថានេះថាពី2500ប៉ុន្តែដែលធ្លាប់សិក្សាមកក្នុងពេលដែលវត្ថុនោះលោកនិយាយថាមាន1000ដល់យើងសិក្សាពុទ្ធប្រវត្តិកន្លែងព្រះអង្គប្រជុំសាវកលើកដំបូងនោះនៅវត្តវេលវ័ន1250អង្គ1250អង្គហ្នឹងគឺក្រុមចដិល3នាក់បងប្អូនណាដែលបងប្អូនមានសិស្ស500នទីកាសបៈមាន300ហើយកាយាកាសបៈមាន200សរុបទៅ1000ណាហើយបូកនឹងក្រុមរបស់ព្រះសារីបុត្រ250ទៀតវាទៅជា1250ហ្នឹងអាហ្នឹងដែលធ្លាប់ចេះពីមុនមកណាបាទហើយហ្នឹងគឺសុទ្ធតែធ្លាប់ធ្វើបុណ្យមួយគ្នាកាលនោះឯងយូរហើយនឹង92ផែនដីមុនហ្នឹងឃើញទេបុណ្យហ្នឹងមិនចេះចោលសត្វលោកនឹងសង្សារអាចចោលបានតែបុណ្យមិនចោលកល្យានឡើយ ស្មោះត្រង់ជានិច្ចហើយបាបក៏ស្មោះដែរណាបាបស្មោះដែរ ទៅដល់ឋានណាក៏តាមឲ្យផលដែរ បុណ្យបាបនេះស្មោះណាស់ហ្នឹងហើយ អឺប៉ុណ្ណឹងប្រែតសន្មតថាចប់ប៉ុណ្ណឹងហ្នឹងហើយបងលេវយីមានអី ណាសូមកាត់ថ្វាយគុំលោកចាស់សូមគោរពលោកគ្រូអ្នកគ្រូបន្តសាស្ត្រលោកគ្រូស្ដាប់មើលទៅដូចតោះនោះធ្ងន់ជាងអនន្តរិយកម្មទេពួកប្រែតណាវាយូរ បាទវាយូរអញ្ចឹងវាប្រមាថដល់របស់ដែលគេទុកឧទ្ទិសចំពោះព្រះពុទ្ធពធបាទ គ្រូប្រៀបសម័យនេះមែនទេគ្រូ បាទ សម័យនេះអ្នកដែលធ្វើបានអញ្ចឹងអាចមាន នៅតែមានឲ្យតែប្រមាថចំពោះបរតនត្រ័យខ្លាំងដូចតែគ្នា តោះក្នុងសង្ឃហើយដូចតោះធ្ងន់សង្សារវ័នវែង50ដល់92ផែនដី បាទ ហ្នឹងក្នុងនរកទាំងអស់មកគ្រូបានកំណើតមនុស្សបានអីដែរ52 សេចក្តីមិញហ្នឹងខ្ញុំមើលក្នុងសេចក្តី2នៅក្នុងបរមត្តជោតិកាលោកថា92ផែនដីហ្នឹងមិនបានបញ្ជាក់ថាទៅកើតទីណាឲ្យច្បាស់ទេលោកថាអញ្ចឹងណាប៉ុន្តែក្នុងអត្ថកថានេះលោកថាចាកនរកចូលនរកក្នុងកាល92ហ្នឹងអញ្ចឹងមិនដឹងមួយណាពិតទេខ្ញុំក៏មិនដឹងដែរ អរគុណលោកគ្រូដូចជាវិខប្រព្រឹត្តធម៌លមួតមានវិខនៃមានសក្កមាណាមានសាមណេររីហ្នឹងដូចមិនដល់ថ្នាក់ថាអូមអាមពីសម័យឥឡូវមែនគ្រូតោះហ្នឹង ឲ្យតែមិនប្រព្រឹត្តធម៌វិន័យតែក្នុងហ្នឹង សម័យមុនអាចជឿអញ្ចឹងណាគ្រូ មានរឿងអកុសលហ្នឹងសម័យណាក៏មានដែរ ជឿខុសពេញទឹកពេញដីហ្នឹងសម័យណាខមែន បាទមានព្រោះតែមានហ្នឹងហើយបានមានសិក្ខាបទហាមរឿងវិជាដេរិឆានវិជាអីហ្នឹងកុំតែមានរឿងហ្នឹងក៏ព្រះអង្គមិនហាមដែរព្រោះសិក្ខាបទហ្នឹងកើតពីការធ្វើខុសហ្នឹងឯង កិច្ចដែលធ្វើទៅបងសំដែងហើយថាតតែទៅឲ្យសពថ្ងៃនេះឃើញថាដុតផ្ទះដុតស្អីលុយអីប្រែតឃើញមែនសង្វេទៀតប្រែតសើចអស់សំណើច ពួកពាក្យតែអនុមោទនាគឺអនុមោទនាបុណ្យមិនអាចអនុមោទនារូបធម៌បានទេហើយមានតែបុណ្យទេ
ជាបច្ច័យឲ្យសម្រេចផលបាន បាទលោកគ្រូស្ដាប់ខាងដើមដូចពួកសាសនាផ្សេងអីគាត់ពេលដែលស្លាប់ទៅបើជាកើតជាប្រែតដឹងខ្លួនថាខុសហើយគ្រូដឹងខ្លួនថាកម្មនឹងទៅថែអាក្រក់ខុសហើយដឹង ភាគច្រើនដឹង ដឹង ព្រោះមានដូចជារឿងនិមរាជជាដកអីចឹងដែលមេតល័យទេវបុត្រជូនស្ដេចនិមរាជទៅមើលឋាននរកអីចឹងទៅសួរទៅដឹងកម្មខ្លួនឯងទាំងអស់ណារបៀបដូចគេចាប់ដាក់គុកចឹងណាហើយទៅវាមិនមែនមិនដឹងថាគេចាប់ព្រោះហេតុអីទេ មកត្រឡប់មកវិញភ្លេចដោយនរក ហ្នឹងហើយដល់ពេលមកមនុស្សទៅភ្លេចទៀតទៅ ទៀតវិលចឹងរាល់ថ្ងៃដល់ពេលបានរៀនខ្លាចចឹងឃើញថាប្រកាន់អញពេញហ្នឹងណាមិនចែករំលែកសង្វេគទៅ ហ្នឹងហើយហើយរស់មិនបាន100ឆ្នាំហ្នឹងណា ហើយរស់មែនទៅកាលដែលនឹកឃើញដែលទេវបុត្រមេរេថេរីទេវបុត្រហ្នឹងក៏សួរប្រពន្ធរស់បន្តិចមួយហើយបើអីក៏បើអញដែរ បាទអរគុណច្រើនគឺឲ្យបរិស័ទនេះបន្តបាទគ្រប់លៀន បាទសាធុជើញបងហង ជំរាបសួរលោកគ្រូលោកគ្រូកន្លែងស្រីមេមត់ហ្នឹងហ្នឹងជាមនុស្សឬក៏ស្អីកន្លែងហ្នឹង កំណើតពពួកយៈ ហ្នឹងយើងរាប់ទុកថាជាសត្វដែរលោកគ្រូ សត្វកំណើតរយៈពួកអសុរពួកអីហ្នឹង អាហ្នឹងមិនគិតជាសុគតិទេលោកគ្រូអាកាលនៅស្រីមេមត់ហ្នឹង មែនទេ អូអាហ្នឹង តនីហើយយើងហងៃគោរពតានោះ តាមពិតអាហ្នឹងអបាយភូមិហើយដល់ពេលចប់ពីនោះទៅប្រែតបដ ாய் ទៅ តាម ប្រែតបញ្ជូន ដកលោកសំដែងទៅនរក អូអាហ្នឹងតាមពិតមិនមែនសត្វលោកផងតែអមនុស្សហើយទៅនរកថែមពី3ជាន់ទៀត ត្រូវហើយឋានដែលអាចទៅនរកបានហ្នឹងមាន11ឋានចេញទៅឲ្យទៅនរកហ្នឹងគឺអបាយភូមិ4មនុស្ស1សួគ៌6សិតអាចទៅនរកបាន ចា ដូចជាទេវតានៅឋានតាវតឹងមកបំបែកភិក្ខុ2អង្គឲ្យឆ្លោះគ្នានោះហ្នឹងហើយ ចុះទេវតាហ្នឹងនរកព្រឹបហ្មងលោកគ្រូ តែព្រឹបហ្មងអញ្ចឹងព្រំដែនទេវតាហើយនរកនោះជាប់គ្នាដែរ តែមកក្រឹក យើងចេះគិតថាឆ្ងាយលោកគ្រូវា ហ្នឹង ច្រឡំតានកណ្ដាលតាមពិតគៀកណាស់ បាទមានតែព្រំឯងដែលចុតិមកត្រូវមកទេវតាសិនមនុស្សសិនមនុស្សឬទេវតាសិនតែបើ ចាគ្រូ បើកាមសុគតិនេះគឺថាអាចឲ្យតែមានអកុសល មិនឆ្លងកាត់មនុស្សអីទេ ហ្នឹងហើយមិនបាញ់ទេ អបាយបដ ாய் ឲ្យលឿនទៀតមនុស្សយើងដូចថាងាប់ឯនៅទឹកទេវតាត្រូវចាក់ទៅពឹកទៅមក ពីខណៈចិត្តប្រយ ហ្នឹងហើយ មួយចតិមួយបដិសន្ធិរកព្រឹបលោកគ្រូកន្លែងសិក្ខៈមាណាហ្នឹងអាកន្លែងហ្នឹងតែថាសាមណេរឬសាមណេរីមុនឧបតសម្បទាជាភិក្ខុឬភិក្ខុនីហ្នឹងអង្គចន្លោះហ្នឹងជាអ្នកបួសដែរលោកគ្រូ អ្នកបួសដែរ ប៉ុន្តែចន្លោះហ្នឹងយើងមិនហៅថាសាមណេរ